ីអេម៉ាណូអែលរបស់វិទ្យុវ៉ារីតាសអាស៊ីសម្លេងផ្សាយពីព្រះសហគមន៍កាតូលិកជាទីគោរពនិងជាទីស្រឡាញ់ហើយខ្ញុំបាទលីសវណ្ណាក៏សូមជម្រាបសួរដល់អស់លោកអ្នកបងប្អូនដែលកំពុងតាមដានទស្សនានៅលើការផ្សាយផ្ទាល់លើទំព័រ Facebook AVA ខ្មែរផងដែរហើយយ៉ាងណាដែរអស់លោកអ្នកក្រោយពីបានបែកគ្នាមួយរយៈសុខទុក្ខយ៉ាងណាដែរយើងឃើញថាមួយរយៈពេលនេះគឺអាកាសធាតុមានការប្រែប្រួលណាពីក្តៅមកត្រជាក់មួយរយៈបន្តិចទៀតនឹងក្តៅវិញអីចឹងដូច្នេះសូមលោកអ្នកមានការប្រុងប្រយ័ត្នចំពោះសុខភាពផងដែរហើយលោកអ្នកជាទីមេត្រីដោយកម្មវិធីយើងបានវិលមកជួបលោកអ្នកជាថ្មីម្ដងទៀតយើងឃើញថាកម្មវិធី Emmanuel មានការផ្សាយផ្ទាល់នៅលើទំព័រ Facebook AVA ខ្មែរជារៀងរាល់ថ្ងៃអង្គារនិងថ្ងៃប្រហោះវេលាម៉ោង12ដល់ម៉ោង1រសៀលបាទហើយអញ្ចឹងយើងមានកិច្ចពិភាក្សានេះដែលមានប្រធានបទផ្សេងៗពីគ្នាជារៀងរាល់ថ្ងៃផងដែរហើយលោកអ្នកអាចតាមដានទស្សនាឡើងវិញនៅលើគេហទំព័រ Facebook គឺ AVA ខ្មែរគឺបើសិនជាលោកអ្នកខកខានមិនបានចូលរួមទស្សនានៅការផ្សាយផ្ទាល់នេះទេលោកអ្នកអាចទស្សនាឡើងវិញបាននៅលើទំព័រ Facebook AVA ខ្មែរនេះគ្រប់ប្រធានបទនិងកិច្ចពិភាក្សានានាកន្លងមកហើយបាទលោកអ្នកជាទីមេត្រីនៅក្នុងសប្តាហ៍នេះដែរយើងនឹងពិភាក្សាទៅលើប្រធានបទមួយដែលនិយាយអំពីអំពើអាក្រក់អំពើបាបបាទប្រហែលជាលោកអ្នកឆ្ងល់បន្តិចថាបើអំពើអាក្រក់ហើយគឺវាអំពើបាបនឹងជាប់គ្នាហេតុអីក៏មិនថាអំពើល្អនិងអំពើអាក្រក់អញ្ចឹងទៅបាទដូច្នេះតើនឹងមានអត្ថន័យយ៉ាងម៉េចហើយនឹងពិភាក្សាគ្នាយើងឃើញថាបងប្អូនអាចតាមដានទស្សនានៅក្នុងកិច្ចពិភាក្សានេះហើយមួយទៀតបើសិនជាលោកអ្នកបងប្អូនមានសំណួរផ្សេងៗលោកអ្នកអាចសរសេរឬក៏យោបល់ដែលក្រោយពីវាគ្មិនរបស់យើងបានឆ្លើយឬក៏លោកអ្នកមានយោបល់ផ្សេងឬក៏អីដែលចង់ឆ្លើយនៅសំណួររបស់ប្រិយមិត្តដែលជជែកគ្នានៅក្នុងកម្មវិធីលោកអ្នកអាចសរសេរជាយោបល់បាននៅខាងក្រោមការផ្សាយផ្ទាល់នេះតែម្ដងបាទលោកអ្នកជាទីមេត្រីការចូលរួមរបស់បងប្អូនដើម្បីឲ្យយើងឃើញថាយើងអាចពិភាក្សាទៅវិញទៅមកទាំងបងប្អូនទាំងយើងខ្ញុំនៅក្នុងពេលផ្សាយផ្ទាល់នេះផងដែរបាទដោយសារម្ដងយើងឃើញថាកម្មវិធីយើងតែងតែមានភ្ញៀវកិត្តិយសអញ្ជើញចូលរួមនៅក្នុងកម្មវិធីពិភាក្សានេះបាទខ្ញុំមានកិត្តិយសនៅថ្ងៃនេះសូមជម្រាបជូនលោកអ្នកគឺភ្ញៀវកិត្តិយសដែលចូលរួមគឺទី1គឺលោកឪពុកបូជាចាសិលាសួនហងលីបាទសូមជម្រាបសួរលោកឪពុកសួរបងប្អូនទាំងអស់គ្នាបាទហើយលោកអ្នកជាទីមេត្រីលោកពុកសួនហងលីលោកគឺជាតំណាងពេញសិទ្ធិរបស់លោកអភិបាលព្រះសហគមន៍កាតូលិកភូមិភាគភ្នំពេញហើយលោកក៏ជាបូជាចារទទួលខុសត្រូវនៅមណ្ឌលសកម្មភាពភ្នំពេញថ្មីដែលយើងឃើញមានព្រះសហគមន៍មួយចំនួនព្រះសហគមន៍កាតូលិកនៅភ្នំពេញថ្មីគឺព្រះវិហារសន្តសិលាសន្តពលព្រះវិហារនៅខាងកំពង់ស្ពឺព្រះវិហារនៅពោធិ៍ចិនតុងអីជាដើមបាទនេះគឺលោកទទួលខុសត្រូវនៅតំបន់នោះតែម្ដងហើយលោកកពុកគឺជាបូជាចារជាតិកម្ពុជាដែលទទួលការតែងតាំងជាង15ឆ្នាំហើយបាទតាំងពីឆ្នាំ2001មកហើយដោយសារមួយដងដែរយើងឃើញថាមានភ្ញៀវកិត្តិយសរបស់យើងមួយរូបទៀតគឺលោកសិលាកាន់បុយលោកគឺជាសមាជិក
គណៈកម្មការប្រតិបត្តិនៃការិយាល័យព្រះគម្ពីរកាតូលិកកម្ពុជាបាទសូមជម្រាបសួរលោកកានវុយបាទជម្រាបសួរបងជម្រាបសួរលោកពុកនិងជម្រាបសួរបងប្អូនទាំងអស់គ្នាបាទលោកអ្នកតែងតែឃើញលោកកាន់បុយជារៀងរហូតមកតាំងពីយើងចាប់ផ្ដើមកម្មវិធីរបស់យើងហើយថ្ងៃនេះគឺយើងមានលោកឪពុកសិលាសុនហុងលីលោកជាលើកទី1នៅក្នុងកម្មវិធីរបស់យើងហើយនឹងមានបន្តបន្តតទៅទៀតប៉ុន្តែលោកអ្នកតែងតែឃើញនៅក្នុងកម្មវិធីផ្សាយកម្មវិធីផ្សេងទៀតដែល RVA ខ្មែរដែលកម្មវិធី Radio RVA ខ្មែរតែងតែមានសម្ភាសក៏ដូចជាផ្សព្វផ្សាយដែលលោកបានតែងតែធ្វើអត្ថាធិប្បាយព្រះគម្ពីរនៅទេសនាធម្មទេសនានៅថ្ងៃអាទិត្យអីជាដើមលោកអ្នកធ្លាប់ឃើញលោកជារឿយៗនៅក្នុងកម្មវិធីរបស់យើងបាទប្រិយមិត្តជាទីមេត្រីមុននឹងចូលទៅដល់កិច្ចពិភាក្សានេះខ្ញុំបាទសូមអញ្ជើញលោកអ្នកបងប្អូនស្ដាប់នៅអត្ថបទព្រះគម្ពីរគឺយូហានជំពូក5ខ39ដល់47ដូចតទៅបាទអ្នករាល់គ្នាខំពិនិត្យពិច័យមើលគម្ពីរព្រោះនឹកស្មានថានឹងបានជីវិតអស់កលជានិច្ចដោយសារគម្ពីរទាំងនេះគឺគម្ពីរនេះហើយធ្វើជាបន្ទាល់ឲ្យខ្ញុំប៉ុន្តែអ្នករាល់គ្នាមិនចង់មករកខ្ញុំដើម្បីឲ្យបានជីវិតឡើយខ្ញុំមិនចង់ទទួលសេរីរុងរឿងពីមនុស្សទេម្យ៉ាងទៀតខ្ញុំស្គាល់ចិត្តអ្នករាល់គ្នាហើយអ្នករាល់គ្នាគ្មានចិត្តស្រឡាញ់ព្រះជាម្ចាស់សោះខ្ញុំមកក្នុងព្រះនាមព្រះបិតាខ្ញុំតែអ្នករាល់គ្នាមិនទទួលខ្ញុំឡើយប្រសិនបើម្នាក់ទៀតមកក្នុងនាមខ្លួនគេផ្ទាល់អ្នករាល់គ្នាមកជាទទួលគេមិនខានតើអ្នករាល់គ្នាអាចជឿដោយម្តេចបានបើអ្នករាល់គ្នាចូលចិត្តទទួលសេរីរុងរឿងតែពីគ្នាទៅវិញទៅមកដូច្នេះហើយពុំស្វែងរកសេរីរុងរឿងពីព្រះជាម្ចាស់តែមួយគត់សោះនោះកុំនឹកស្មានថាខ្ញុំនឹងចោទប្រកាន់អ្នករាល់គ្នានៅចំពោះព្រះភ័ក្រព្រះបិតាឡើយគឺលោកម៉ូសេជាទីសង្ឃឹមរបស់អ្នករាល់គ្នាវិញទេដែលនឹងចោទប្រកាន់ប្រសិនបើអ្នករាល់គ្នាជឿពាក្យលោកម៉ូសេអ្នករាល់គ្នាមុខជាជឿខ្ញុំមិនខានព្រោះលោកបានសរសេរទុកក្នុងគម្ពីរស្ដីអំពីខ្ញុំប៉ុន្តែអ្នករាល់គ្នាមិនជឿសេចក្តីដែលលោកសរសេរទុកទៅហើយនោះធ្វើដូចម្តេចនឹងឲ្យអ្នករាល់គ្នាជឿពាក្យរបស់ខ្ញុំបានបាទលោកអ្នកបានស្ដាប់នៅអត្ថបទព្រះគម្ពីររួចមកហើយតកតងនឹងជំនឿហើយផ្សេងផ្សេងអញ្ចឹងដែរដែលយើងបានស្ដាប់ហើយនៅក្នុងនេះដែរប្រធានបទយើងនៅថ្ងៃនេះខ្ញុំសូមរំលឹកលោកអ្នកជាថ្មីម្ដងទៀតគឺតកតងទៅនឹងស្ដីអំពីអំពើអាក្រក់និងអំពើបាបបាទដូច្នេះខ្ញុំសូមលើកទឹកចិត្តអស់លោកអ្នកបងប្អូនដែលកំពុងតាមដានទស្សនានៅលើការផ្សាយផ្ទាល់លើទំព័រ Facebook AVA ខ្មែរសូមអញ្ជើញលោកអ្នក like និង share បន្តនៅលើ timeline របស់បងប្អូនដើម្បីឲ្យប្រិមិត្តដទៃទៀតបានចូលរួមក្នុងកិច្ចពិភាក្សានេះផងដែរបាទដូច្នេះខ្ញុំយើងបកមកកាន់វាគ្មិនរបស់យើងនៅថ្ងៃនេះយើងឃើញថានៅក្នុងពេលដែលយើងនិយាយអំពីអំពើអាក្រក់ឬអំពើបាបយើងតែងតែនឹកឃើញថាបើអំពើអាក្រក់វាតាក់ទងនឹងលោកកែច្រើនប៉ុន្តែអំពើបាបវាតាក់ទងទៅនឹង
វិញ្ញាណឬក៏ជំនឿអីចឹងទៅបាទអញ្ចឹងខ្ញុំសូមជំរាបសួរទៅដល់លោកកពុកក៏ដូចជាលោកកាន់បុយថាតើយើងឃើញបើយើងនេះយើងនិយាយពីជំនឿយើងដឹងហើយថាខាងកាតូលិកតាក់ទងទៅនឹងព្រះជាម្ចាស់ហើយយើងព្រះជាម្ចាស់ជាព្រះបិតាដូច្នេះថាតើព្រះជាម្ចាស់ជាព្រះបិតាមានន័យយ៉ាងណាបាទដូច្នេះខ្ញុំសូមគ្រប់អញ្ជើញលោកកពុកតែម្ដងបាទបាទជំរាបសួរម្ដងទៀតបងប្អូនដែលស្ដាប់កម្មវិធីផ្សាយរបស់ព្រះសហគមន៍យើងបាទពីណាយើងនិយាយអំពីព្រះជាម្ចាស់ជាព្រះបិតាព្រះអង្គមានឫទ្ធានុភាពសពប្រការយើងគួរដឹងថាតើព្រះជាម្ចាស់ជាព្រះបិតាមានអត្ថន័យយ៉ាងដូចម្ដេចជាទូទៅពេលណាយើងនិយាយពីបិតាគឺតកតងជាមួយរបៀបរស់នៅរបស់មនុស្សយើងតាំងពីសម័យដើមគេធ្លាប់គោរពមនុស្សប្រុសដូចជាអ្នកដ៏សំខាន់តាមកុលសម្ព័ន្ធផ្សេងៗដែលមានអំណាចនៅក្នុងក្រុមគូសាដូច្នេះយើងតាមរយៈព្រះយេស៊ូវយើងឲ្យន័យថាព្រះជាម្ចាស់ជាព្រះបិតានិងព្រះបិតានៅក្នុងអត្ថន័យនេះគឺព្រះអង្គជាអ្នកដែលបានបង្កើតពិភពលោកទាំងមូលជាប្រភពនៃអ្វីៗទាំងអស់ដែលយើងមានសពថ្ងៃហើយនឹងព្រះអង្គក៏មានឫទ្ធានុភាពណាឫទ្ធានុភាពរបស់ព្រះអង្គឬអំណាចរបស់ព្រះអង្គមានលក្ខណៈសកលនឹងព្រះអង្គក៏មានព្រះរតីប្រណិសិនទោសដល់សត្វលោកទាំងឡាយដល់អ្វីៗដែលព្រះអង្គបានបង្កើតមកនឹងបិតាដែរគឺមានតំណែងជាមួយនឹងព្រះបត្រារបស់ព្រះអង្គគឺព្រះយេស៊ូវគ្រីស្ទដែលបានចាប់កំណើតជាមនុស្សបាទបាទអរគុណច្រើនលោកកពុកដូច្នេះលោកកាន់បុយថាព្រះជាម្ចាស់ជាព្រះបិតានឹងមានអត្ថន័យដូចម្ដេចបាទនៅក្នុងជំនឿរបស់យើងមានកណ្ដាយើងប្រកាសជំនឿយើងជឿលើព្រះជាម្ចាស់តែព្រះជាម្ចាស់ដែលយើងមើលអត់ឃើញជាលក្ខណៈមួយដែលមានលក្ខណៈអរូបិយហើយក្រោយមកព្រះជាម្ចាស់ដែលយើងជឿនេះគឺជាព្រះបិតាតាមគំរូដែលព្រះយេស៊ូវបានបង្ហាញឲ្យយើងត្បិតប្រងជាព្រះបុត្រាក៏ប៉ុន្តែកណ្ដាយើងនិយាយពីព្រះបិតាវាជាលក្ខណៈគេហៅ metaphor ដូចជានិមិត្តរូបឬការប្រើពាក្យមួយដើម្បីពន្យល់លក្ខណៈដែលមនុស្សយើងអាចមានបទពិសោធន៍បានប៉ុន្តែសូមជៀសវាងឬក៏សូមប្រុងប្រយ័ត្នដែរចំពោះកាលណាយើងប្រើព្រះជាម្ចាស់ជាព្រះបិតាពេលខ្លះអត់សូវស្រួលដោយសារតែក្នុងបទពិសោធន៍មនុស្សមានបញ្ហាខ្លះៗដែលកើតឡើងរវាងឪពុកនិងកូនឬបាទកូនដោយសារតែមានវិបត្តិផ្ទាល់ខ្លួនក៏ប៉ុន្តែពីឬក៏អត្ថន័យនៃព្រះបិតាដែលយើងចង់និយាយនៅទីនេះសំដៅទៅលើជាព្រះជាម្ចាស់ដែលប្រកបដោយសេចក្តីស្រឡាញ់តាមគំរូដូចជាឪពុកមួយដែលយើងអាចយល់បានជាអ្នកដែលផ្គត់ផ្គង់ដែលថែរក្សាដែលបីបាច់ថែរក្សាដែលចិញ្ចឹមដែលផ្ដល់ជីវិតឲ្យយើងជាពិសេសគឺគ្រាប់ពូជនៃជីវិតរបស់យើងជាប្រភពនៃជីវិតដែលយើងចង់ពន្យល់អំពីអត្ថន័យនៃជំនឿនេះហើយនេះហើយបានជាកាលណាយើងនិយាយពីព្រះបិតាសំដៅទៅលើសេចក្តីស្រឡាញ់មួយដ៏គ្រប់លក្ខណៈដូចជាឧទាហរណ៍កាលណាឪពុកដែលធ្លាប់មានកូនជាឧទាហរណ៍ដូចបងជាឪពុកអាចយល់បានអំពីទឹកចិត្តឪពុកយ៉ាងណាចំពោះកូននេះជាបទពិសោធន៍ផ្ទាល់ខ្លួនមានន័យថាដំណាក់កាលមួយដែលកាលពីតូចយើងជាកូនយើងតែងតែទទួល
សេចក្តីស្រឡាញ់ពីឪពុកហើយសេចក្តីស្រឡាញ់នេះចម្រើនឡើងនៅក្នុងយើងបន្តិចម្ដងបន្តិចម្ដងរហូតដល់ថ្ងៃមួយដែលយើងមានបទពិសោធន៍ទៅជាឪពុកយើងនឹងយល់សេចក្តីស្រឡាញ់ជាឪពុកពេញលក្ខណៈថាយ៉ាងដូចម្ដេចហើយនេះហើយបានជាជំនឿរបស់យើងជឿលើព្រះបិតាក៏ដោយសារតែយើងជាបុត្រធីតារបស់ព្រះអង្គដែលទទួលសេចក្តីស្រឡាញ់ហើយសេចក្តីស្រឡាញ់នេះចម្រើនឡើងបន្តិចម្ដងបន្តិចម្ដងរហូតដល់ថ្ងៃមួយដោយគំរូឬបទពិសោធន៍របស់យើងខ្លាំងទៅជាឪពុកយ៉ាងដូចម្ដេចនេះជាអ្វីដែលមាននៅក្នុងជំនឿរបស់យើងដែលយើងសង្ឃឹមថាយើងនឹងស្គាល់សេចក្តីស្រឡាញ់របស់ព្រះបិតាគ្រប់លក្ខណៈក៏ប៉ុន្តែតាមរយៈព្រះយេស៊ូវដែលបានបង្រៀនយើងជាព្រះបុត្រានោះយើងអាចយល់បានថាព្រះបិតាស្រឡាញ់យើងដល់កម្រិតណាបាទបាទអរគុណច្រើនលោកកាន់វុយហើយខ្ញុំសូមជម្រាបដល់លោកអ្នកផងដែរគឺប្រធានបទរបស់យើងគឺអំពើអាក្រក់និងអំពើបាបហើយនៅក្នុងនោះដែរដូចយើងតាមបងប្អូនខាងគ្រីស្ទបរិស័ទជាព្រះសហគមន៍កាតូលិកគឺយើងដូចជាពភាសាទៅលើធម៌ប្រកាសជំនឿរបស់គ្រីស្ទដែរគឺខ្ញុំជឿលើព្រះបិតាដ៏មានឫទ្ធានុភាពសពប្រការបាទជាហេតុដែលយើងមានសំណួរទី1គឺតើព្រះបិតាជាព្រះជាម្ចាស់ព្រះជាម្ចាស់ជាព្រះបិតាមានន័យដូចម្ដេចហើយអញ្ចឹងដូចគ្នាដែលដ៏មានឫទ្ធានុភាពសពកាអញ្ចឹងតើឫទ្ធានុភាពរបស់ព្រះបិតាមានន័យយ៉ាងម៉េចវិញអញ្ចឹងយើងបន្តទៅទៀតមិញយើងបានស្ដាប់ហើយអំពីព្រះបិតាព្រះជាម្ចាស់ជាព្រះបិតាមានន័យយ៉ាងម៉េចហើយនឹងឫទ្ធានុភាពរបស់ព្រះបិតាមានអត្តន័យដូចម្ដេចដែរបាទជាសូមអញ្ជើញលោកពុកបាទពីណាយើងនិយាយអំពីរិទ្ធានុភាពរបស់ព្រះជាម្ចាស់ជាព្រះបិតាអ្វីមិញយើងថាព្រះអង្គជាព្រះដែលបង្កើតអ្វីៗទាំងអស់ដូច្នេះព្រះអង្គពិតជាមានរិទ្ធានុភាពរិទ្ធានុភាពរបស់ព្រះអង្គគឺមានន័យថាព្រះអង្គមានសេរីភាពសេរីភាពនឹងអាចសម្រេចអ្វីៗដែលព្រះអង្គសព្វប្រារតីអាចធ្វើបានរាធានុភាពរបស់ព្រះអង្គមានអត្ថន័យទី2គឺព្រះអង្គអាចគ្រប់គ្រងលើអ្វីៗទាំងអស់ព្រះអង្គជាម្ចាស់លើអ្វីៗទាំងអស់និងព្រះអង្គក៏ជាម្ចាស់នៃការសង្គ្រោះមនុស្សលោកដែររាធានុភាពរបស់ព្រះអង្គជាព្រះបិតាគឺព្រះអង្គក៏ជាអ្នកដែលថែរក្សាគឺធ្វើឲ្យពិភពលោកយើងគឺពិភពលោកយើងមានលំនឹងកម្មឲ្យពិភពលោកយើងមានការវិនិច្ឆ័យអន្តរាយទាំងស្រុងព្រះអង្គមានដូចជាមានរាធានុភាពអាចធ្វើឲ្យពិភពលោកមានលំនឹងនិងព្រះអង្គមានឧបការគុណថែរក្សាសត្វលោកទាំងឡាយមានន័យថាព្រះអង្គប្រទានអ្វីៗសម្រាប់មនុស្សលោកសម្រាប់សត្វលោកដើម្បីចិញ្ចឹមជីវិតក្នុងពេលដែលរស់នៅក្នុងលោកនេះនៅឡើយមិញខ្ញុំបាននិយាយថាព្រះអង្គមានរាធានុភាពមានន័យថាព្រះអង្គអាចសម្រេចតាមព្រះរតីរបស់ព្រះអង្គដែលសពព្រះរតីក៏ប៉ុន្តែបើយើងវិភាគឲ្យច្បាស់លាស់មែនទែនប្រហែលជាព្រះអង្គក៏មិនអាចប្រព្រឹត្តតាមអ្វីៗក៏ដោយក៏ធ្វើតាមចិត្តបានដែរដោយសារព្រះអង្គមិនអាចធ្វើអ្វីៗហួសពីសភាវៈរបស់ព្រះអង្គជាព្រះជាម្ចាស់មានន័យថាព្រះរតីមេត្តាករុណាព្រះអង្គអាចធ្វើអ្វីៗទាំងអស់បាននៅក្នុងព្រះរតីមេត្តាករុណាដូចជាព្រះអង្គមិនអាចប្រព្រឹត្តអំពើអាក្រក់ឬក៏អំពើបាបដែលយើងមនុស្សយើងនិយាយនេះក្រៅពីនោះព្រះអង្គអាចសម្រេចបានទាំងអស់បាទអរគុណច្រើនលោកពុកដូច្នេះលោកកាន់បុយតើព្រះជាម្ចាស់ក៏រិទ្ធានុភាពរបស់ព្រះបិតានឹងមានន័យដូចម្ដេចដែរបើយើង
ធម្មតាយើងធ្លាប់ស្ដាប់ឮនៅក្នុងគម្ពីរដំណឹងល្អគម្ពីរកាន់គម្ពីរតាមសន្តលូកាយើងនឹងឃើញបន្ទូលរបស់ទេវទូតនិយាយថាគ្មានការអ្វីដែលព្រះជាម្ចាស់ធ្វើមិនកើតនោះឡើយពេលដែលទេវទូតជូនដំណឹងនាងម៉ារីសម្ដៅទៅលើព្រះជាម្ចាស់ដែលមានឫទ្ធានុភាពអាចសម្រេចការអ្វីអ្វីទាំងអស់ដូចយើងបាននិយាយដោយលោកពុកបាននិយាយមិញទាំងកំណត់ពិភពលោកដែលយើងយល់អត់ដល់ប៉ុន្តែយើងមានជំនឿមកពីឫទ្ធានុភាពរបស់ព្រះអង្គដែលបង្កើតអ្វីអ្វីទាំងអស់នេះពីអ្វីដែលគ្មានរូបរាងពីអ្វីដែលទុតិឲ្យលេចចេញជាលទ្ធផលដើម្បីឆ្លុះបញ្ចាំងពីព្រះរតីរបស់ព្រះអង្គរាធានុភាពរបស់ព្រះអង្គយើងអាចយល់បានដែរអំពីព្រះអង្គដែលថែរក្សាដែលការពារដោយទំនុកតម្កើងលេខ91កាលណាយើងស្មូតឬយើងអានយើងនឹងឃើញលក្ខណៈពិសេសកាលណាយើងយកព្រះជាម្ចាស់ជាទីពឹងយើងឃើញថាអ្វីៗទាំងអស់ដូចជានាំឲ្យយើងទទួលបានសេចក្តីសុខសាន្តនិងអំណរសប្បាយទោះបីប្រឈមនឹងវិបត្តិឬបញ្ហាឬឧបសគ្គផ្សេងៗប៉ុន្តែកាលណាយើងផ្ញើជីវិតលើព្រះអង្គគឺព្រះអង្គផ្ទាល់ដែលជាអ្នកថែរក្សាជាអ្នកដែលបំភ្លឺយើងឧទាហរណ៍ដូចនៅក្នុងប្រវត្តិសាស្ត្រជនជាតិអ៊ីស្រាអែលពេលណាដែលគេជួបទុក្ខលំបាកបញ្ហាខ្លាំងឧទាហរណ៍ដូចជាទាសករកាលពួកគេជាទាសករនៅអេស៊ីបកាលនេះគេស្រែករកព្រះជាម្ចាស់ព្រះជាម្ចាស់សម្ដែងឫទ្ធានុភាពដើម្បីនាំគេចេញពីលក្ខណៈដ៏វេទនានេះដើម្បីឲ្យគេមានសេរីភាពហេតុនេះហើយបានជាព្រះជាម្ចាស់មានឫទ្ធានុភាពសម្ដៅទៅលើជាការមួយដ៏អស្ចារ្យដែលព្រះអង្គអាចបំពេញនៅក្នុងជីវិតរបស់មនុស្សអាស្រ័យលើជំនឿរបស់គេបាទបាទហើយអរគុណច្រើនលោកកាន់វុយយើងឃើញថាឫទ្ធានុភាពព្រះអង្គសពប្រហារតីព្រះអង្គមានឫទ្ធានុភាពដែលឃើញថាបង្កើតអ្វីៗសពសារពើនិងពិភពលោកទាំងមូលផងដែរប៉ុន្តែយើងឃើញថាតកតងទៅនឹងប្រធានបទរបស់យើងនិយាយពីអំពើអាក្រក់ឬអំពើបាបអញ្ចឹងហេតុអីក៏ព្រះជាម្ចាស់សពប្រហារតីព្រះអង្គមានប្រណីសន្តោសឬក៏អីអញ្ចឹងតើហេតុអីក៏មានអំពើអាក្រក់បើព្រះជាម្ចាស់មានរាធានុភាពមានប្រហារតីសពរោះតើហើយនោះឲ្យថាកុំឲ្យវាកើតមានឬក៏អីអញ្ចឹងអញ្ចឹងតើហេតុអីបានមានអំពើអាក្រក់ឬក៏ជាព្រះជាម្ចាស់ដាក់ឲ្យអំពើអាក្រក់មកដែរឬអីបាទដូច្នេះសូមអញ្ជើញលោកកាត់បុយតែម្ដងបាទកាប់តាមនេះពិបាកឆ្លើយសារការក្រក់តើការក្រក់មកពីប្រជាម្ចាស់ឬប្រជាម្ចាស់សពព្រះតីឲ្យមានការក្រក់កើតឡើងឬយ៉ាងម៉េចនេះជាសំណួរដែលយើងតែងតែសួរទាំងទស្សនវិជ្ជាទាំងទេវវិជ្ជាក៏ពងដែររិះគិតតែតាមបទពិសោធន៍របស់ខ្ញុំតាមអ្វីដែលខ្ញុំយល់យើងឃើញថាការក្រក់ជាអ្វីមួយដើម្បីឆ្លុះបញ្ចាំងអំពីការល្អដែរហើយដើម្បីបើសិនខ្ញុំឧទាហរណ៍ថាកាលណាយើងអត់ស្គាល់អ្វីដែលជារសជាតិល្វីងជូរឬចត់ធ្វើឲ្យយើងអាចស្គាល់អ្វីដែលជារសជាតិផ្អែមឬបាទផ្អែមយើងអាចនិយាយចឹងមានន័យថាទាំងពីរវាមានលក្ខណៈដើម្បីថ្លឹងថ្លែងគ្នាក៏ប៉ុន្តែព្រះជាម្ចាស់តាមយោបល់ខ្ញុំអត់សពព្រះតីឲ្យមានអំពើអាក្រក់កើតឡើងអំពើអាក្រក់ជាអ្វីមួយវាដូចជាធម្មជាតិមួយដែលមានដោយសារតែភាពទន់ខ្សោយរបស់មនុស្សនៅក្នុងមនុស្សឆ្លុះបញ្ចាំងអំពីភាពទន់ខ្សោយប៉ុន្តែព្រះជាម្ចាស់សពព្រះហត្ថីឲ្យមនុស្សមានអំណរសប្បាយមានសុភមង្គលជាពិសេសគឺស្ថិតនៅជាប់នឹងព្រះអង្គដើម្បីថែរក្សាលក្ខណៈនិងសភាពរបស់គេដែលមានប្រជញ្ញផ្ទាល់របស់ព្រះអង្គគឺព្រះអង្គបានបង្កើតគេជារូបតំណាងព្រះអង្គមានន័យថាភាពខ្ពង់ខ្ពស់ភាពថ្លៃថ្នូររបស់គេព្រះអង្គបានដាក់នៅក្នុងមនុស្សម្នាក់ៗ
ន្តែកាលណាមនុស្សមិនថែរក្សាខ្លួនឯងអំពីតម្លៃនេះគឺបំផ្លាញគុណភាពរបស់ខ្លួនពេលនោះហើយយើងឃើញថាការអាក្រក់មានចំពោះគេដូច្នេះអាក្រក់មិនមែនជាអ្វីមួយដែលប្រជាជាតិសពប្រហែលតែប៉ុន្តែជាអ្វីមួយដែលមនុស្សមានភាពទន់ខ្សោយនៅក្នុងខ្លួនកាលណាមនុស្សស្ដាប់ព្រះជាម្ចាស់គេអាចថែរក្សាតម្លៃនេះដូច្នេះតាមយោបល់របស់ខ្ញុំគឺការក្រោយវាជាធម្មជាតិមួយដែលដើម្បីឲ្យមនុស្សដឹងថាក្នុងខ្លួនយើងមានភាពទន់ខ្សោយយើងមិនអាចមានពេញលក្ខណៈឬក៏អស់ចាស់ហើយមិនត្រូវការព្រះជាម្ចាស់បាទបាទអរគុណច្រើនអញ្ចឹងលោកពុកមានយោបល់យ៉ាងម៉េចវិញចំពោះសំណួរនេះវិញបាទខ្ញុំគិតថាប្រធានបទនិយាយអំពីសេចក្តីអាក្រក់ជាប្រធានបទមួយដ៏សំខាន់ដែលយើងពិបាកយល់ហើយមនុស្សជាច្រើនដែលពិបាកនឹងស្វែងរកថាលុបមូលហេតុអ្វីក៏មានសេចក្តីអាក្រក់នៅក្នុងលោកនេះធម្មតាយើងធ្លាប់តែយល់ថាពេលណាយើងកើតមកគឺយើងមានសេចក្តីអាក្រក់ជាប់ខ្លួនក៏ប៉ុន្តែតាមការវិភាគរបស់ខ្ញុំតាមជំនឿខាងគ្រីស្ទសាសនាខ្ញុំគិតថាសេចក្តីអាក្រក់នេះកើតឡើងបានដោយសារព្រះជាម្ចាស់បានទុកសេរីភាពឲ្យមនុស្សយើងបានស្ដាប់អំបញ្ញមិញគឺព្រះអង្គមានរាធានុភាពសពប្រការប៉ុន្តែព្រះអង្គមិនអាចធ្វើអ្វីដែលលើសពីយុត្តិធម៌ព្រះអង្គមិនអាចធ្វើអ្វីដែលខុសនឹងយុត្តិធម៌ព្រះអង្គមិនអាចឲ្យបង្ខំមនុស្សបានទេឧទាហរណ៍ថាឪពុកម្ដាយដែលស្រឡាញ់កូនស្រឡាញ់កូនចង់ឲ្យកូនមានសេចក្ដីសុខប៉ុន្តែទោះបីដឹងថាកូននឹងវាធ្វើខុសចាំងច្រើននិយាយព្រៀនប្រដៅវាប៉ុន្តែក្រោយមកវាទៅធ្វើខុសទៀតនៅតែលួងលោមនិងថែរក្សាវាដដែលបើយើងបង្ខាំងវានៅផ្ទះជួនកាលយើងដូចជាបង្ខំវាឲ្យវាអត់មានសេរីភាពអញ្ចឹងខ្ញុំគិតថាព្រះជាម្ចាស់ជាព្រះបិតាសពប្រហារតេចឹងដែរទុកឲ្យយើងមានសេរីភាពហើយនៅក្នុងលក្ខណៈសេរីភាពនឹងឯងដែលបន្តិចម្ដងបន្តិចម្ដងមនុស្សយើងបានធ្វើខុសពីប្រហារតេរបស់ព្រះអង្គហើយក្រោយមកយើងនាំឲ្យមានអំពើបាបនៅក្នុងខ្លួនដោយសារនៅក្នុងអត្ថបទគម្ពីរគេមាននិយាយដែរអំពីមារសាតាំងដែលជាទេវទូតមួយអង្គដែលព្រះអង្គបានបង្កើតមកប៉ុន្តែមារសាតាំងនោះតែងតែល្បួងមនុស្សហើយបន្តិចម្ដងបន្តិចម្ដងមនុស្សយើងចាញ់ការល្បួងហើយធ្វើអំពើអាក្រក់ដូច្នេះអំពើអាក្រក់នោះបានចូលក្នុងជីវិតរបស់យើងនាំឲ្យយើងមានអំពើបាបតតគ្នាមកបាទបាទអរគុណច្រើនដូច្នេះកន្លែងហ្នឹងដែលឲ្យយើងមានសេរីភាពប៉ុន្តែកន្លែងនេះខ្ញុំគិតថាដូចជាបណ្ដោយពេកឬក៏អីហើយក៏ព្រះជាម្ចាស់លោកបណ្ដោយបែបនេះមានថាឲ្យសេរីភាពប៉ុន្តែដូចជាអាចឲ្យមនុស្សទៅរកផ្លូវល្អដើម្បីចិត្តទៅព្រះជាម្ចាស់ប៉ុន្តែបណ្ដោយឲ្យមនុស្សឆ្ងាយពីព្រះជាម្ចាស់ដែរដោយសារអំពើអាក្រក់របស់គេហ្នឹងហើយយ៉ាងម៉េចវិញពុកបាទហ្នឹងហើយដោយសារព្រះអង្គដូចខ្ញុំនិយាយបែបនេះព្រះអង្គមិនអាចបង្ខំមនុស្សឲ្យទទួលការសង្គ្រោះពីព្រះអង្គទេព្រះអង្គបានបង្កើតមនុស្សពីដើមដំបូងគោលបំណងគឺចង់ឲ្យគេមានសេចក្តីសុខហើយយើងដឹងថាពីនោះមនុស្សដើមដំបូងគេនៅក្នុងសួនមួយល្អស្អាតព្រះជាម្ចាស់បានដាក់វិន័យមិនឲ្យគេញ៉ាំផ្លែឈើមួយមុខដែលយើងថាជាផ្លែឈើដឹងខុសត្រូវប៉ុន្តែដោយសារមនុស្សយើងឃើញផ្លែឈើនោះស្អាតហើយមានគេប្រាប់ផងយើងថាមានសត្វតាំងនឹងមកប្រាប់ថាផ្លែឈើនឹងល្អណាស់ហើយបើសិនជាហូបទៅអ្នកនឹងបានដូចព្រះអញ្ចឹងទៅមនុស្សក៏បានហូបផ្លែឈើនោះហើយតាំងពីពេលនោះមកឯង
បានជាមនុស្សយើងមានអំពើអាក្រក់ចូលក្នុងខ្លួនហើយយើងអាចនិយាយថាជាអំពើបាបដើមដំបូងដែលមនុស្សយើងបានប្រព្រឹត្តព្រះជាម្ចាស់មិនបង្ខំយើងទេប៉ិតបើសិនបើព្រះអង្គបង្ខំយើងព្រះអង្គប្រើអំណាចប្រើរាធានុភាពដូចមនុស្សយើងមនុស្សយើងយើងធ្លាប់គិតតាមរបៀបមនុស្សយើងបើយើងចង់ធ្វើអ្វីមួយយើងប្រើអំណាចរបស់យើងបើយើងចង់ឲ្យប្រទេសយើងបានសេចក្តីសុខយើងត្រូវធ្វើសង្គ្រាមដើម្បីច្បាំងទទួលនឹងខ្មាំងសត្រូវតែព្រះអង្គមិនប្រើជាងនេះព្រះអង្គប្រើសេចក្តីស្រឡាញ់សម្រាប់មនុស្សលោកវិញហើយដោយសារតែមានសេចក្តីស្រឡាញ់យ៉ាងលើលប់នឹងឯងព្រះអង្គសុខចិត្តទុកឲ្យមនុស្សជ្រើសរើសអាចជ្រើសរើសទៅផ្លូវមួយដែលយើងហៅថាផ្លូវងងឹតនឹងអាចជ្រើសរើសទៅផ្លូវល្អដែរប្រសិនបើព្រះអង្គបង្ខំព្រះអង្គក៏មិនខុសពីមនុស្សយើងដែរបាទអរគុណច្រើនលោកពុកដូច្នេះលោកកាន់មួយមានយោបល់យ៉ាងម៉េចកន្លែងនេះប្រជាម្ចាស់ដូចជាមិនដោយពេកហេតុអីក៏មិនដោយឲ្យអំពើអាក្រក់មានអញ្ចឹងក៏ប៉ុន្តែបើយើងមើលដូចលោកពុកបាននិយាយមិញខ្ញុំនាំមកខ្ញុំនឹកគិតទៅដល់កាន់គម្ពីរកំណត់ពិភពលោកគឺទំព័រទី1ទី2តាមដំបូងមកអស់ដើម្បីជួយយើងរិះគិតថាប្រជាម្ចាស់បណ្ដោយឬមួយប្រជាម្ចាស់សពព្រះហត្ថីដាក់បំរាមមួយដើម្បីការពារមនុស្សដែរឧបមាខ្ញុំចូលទៅរឿងអាដាមអេវ៉ានៅក្នុងកំណត់ពិភពលោកយើងក៏បីព្យាយាមរិះគិតអំពីចំណុចនេះដើម្បីយើងរកឃើញចំណុចពិសេសឧបមាថាប្រជាម្ចាស់មានព្រះបន្ទូលហាមមនុស្សផងហើយមានព្រះបន្ទូលក៏ឲ្យមនុស្សធ្វើតាមអ្វីដែលព្រះអង្គបង្គាប់ដែរឧបមាថាមានដើមឈើល្អដឹងខុសត្រូវមួយទៀតដើមឈើដែលផ្ដល់ជីវិតប៉ុន្តែព្រះជាម្ចាស់ហាមបេះផ្លែឈើដែលផ្ដល់ប្រាជ្ញាឬក៏ចំណេះដឹងដែលនាំឲ្យស្លាប់ហាមប៉ះហាមបរិភោគប៉ុន្តែមនុស្សពេលនោះដូចជាយើងគិតថាមនុស្សដែលសារតែជាដើមកំណត់ដំបូងជាប់ទៅនឹងអវិជ្ជាមួយដែលយើងអត់ទាន់ដឹងមានន័យថាអត់ទាន់មានបទពិសោធន៍អ្វីជាចំណេះដឹងអ្វីដែលជាជីវិតស្គាល់អត់ទាន់ស្គាល់សេចក្តីស្លាប់អត់ទាន់ស្គាល់អ្វីគ្រប់យ៉ាងសុទ្ធសាធដូចជាទីរួចដែលទើបតែកើតភ្លាមអីចឹងប៉ុន្តែព្រះអង្គហាមអ្វីដែលខ្ញុំចាប់អារម្មណ៍ត្រង់ថាព្រះអង្គដឹងថាបើសិនជាមនុស្សប៉ះអានេះគេនឹងគ្រោះថ្នាក់ចំណុចពិសេសរបស់ព្រះអង្គដឹងហើយត្រៀមសម្រាប់គេតែចំណុចរបស់មនុស្សគេអាចមានសិទ្ធិស្ដាប់តាមដើម្បីជៀសវាងការអាក្រក់កើតឡើងចំពោះគេឬមួយក៏គេមានសិទ្ធទៅប៉ះវាពីព្រោះព្រះអង្គហាមែនមានន័យថាព្រះអង្គមិនអាចនៅចាំថែរក្សាចាំការពារគ្រប់ពេលវេលាប៉ុន្តែចៃដន្យរឿងមួយទៀតគឺបញ្ហាមនុស្សចាញ់ការល្បួងមានន័យថាស្ដាប់សំឡេងសត្វពស់ដែលនិយាយទៅកាន់គេមានន័យថាមនុស្សស្ដាប់សត្វមួយដែលជាចំណោមស្នាតប្រហោះរបស់ព្រះអង្គដូចជាយកសត្វដេរិឆានមួយធ្វើជាគ្រូរបស់គេជាឧទាហរណ៍បាទអញ្ចឹងតាក់ទងនឹងចំណុចដែលលោកថាលោកកាន់បុយនិយាយអំពីអរិយសតាំងឬក៏មីឬក៏ពស់ដែលមកលបួងអញ្ចឹងមានសំណួរមួយពីលោកអំវ៉ាលីដាដែលថាហេតុអ្វីព្រះអង្គបង្កើតអរិយសតាំងដែលតែងតែនាំឲ្យធ្វើអំពើអាក្រក់នឹងបាបហើយនឹងផ្លែឈើដឹងខុសត្រូវដែលហាមអាដាមនិងអេវ៉ាញ៉ាំអញ្ចឹងហើយក៏បកកើតឲ្យមានអ្នកលបួងដើម្បីឲ្យចូលទៅរកអំពើអាក្រក់ហ្នឹងបាទក៏ពិតបើយើងអានសេចក្តីនេះដោយយកចិត្តទុកដាក់យើងនឹងឃើញថាផ្លែឈើទាំងពីរតាមយោបល់ខ្ញុំមនុស្សអាចទទួលបានទាំងពីរក៏ប៉ុន្តែពេលវេលាឬពេលហ្នឹងអ
អត់តន់គេអត់តន់មានសិទ្ធិឬអត់តន់មិនបានន័យថាពេលវេលាអត់តន់សមស្របសំដៅទៅលើព្រះបន្ទូលដែលព្រះជាម្ចាស់ហាមជាអ្វីមួយដែលព្រះអង្គថាវាអាចកើតការអាក្រក់សម្រាប់មនុស្សដូច្នេះហើយបានជាព្រះអង្គការពារគេបើយើងមើលហើយមួយទៀតបញ្ហាគឺមនុស្សដែលព្រះជាម្ចាស់ហាមមិនស្ដាប់ព្រះបន្ទូលរបស់ព្រះអង្គប៉ុន្តែគេទៅស្ដាប់សំឡេងសត្វពស់ដូចខ្ញុំធ្លាប់និយាយមិញមានន័យថាគេបោះបង់ចោលព្រះបន្ទូលរបស់ព្រះជាម្ចាស់ទៅស្ដាប់សំឡេងអ្វីផ្សេងក្រៅពីមនសិការផ្ទាល់ខ្លួនរបស់គេក្រៅពីប្រាជ្ញារបស់គេប៉ុន្តែជាអ្វីមួយដែលជាស្នាព្រះហមមួយរបស់ព្រះជាម្ចាស់ការក្រក់មានន័យថាកាលណាគេលែងជាម្ចាស់ការលើខ្លួនឯងលែងយកចិត្តទុកដាក់នឹងព្រះបន្ទូលរបស់ព្រះជាម្ចាស់នេះជាសេចក្តីដែលគម្ពីរចង់និយាយហេតុនេះហើយយើងឃើញថាការក្រក់ជាអ្វីដែលអត់ព្រៀងទុកប៉ុន្តែមកពីបញ្ហាគឺភាពទន់ខ្សោយរបស់មនុស្សដូច្នេះយើងអាចនិយាយបានថាព្រះជាម្ចាស់ក៏ពិតត្រៀមអ្វីអ្វីល្អសម្រាប់មនុស្សនេះបើយើងនិយាយអំពីតាក់ទងទៅលើព្រះជាម្ចាស់ប៉ុន្តែមនុស្សដូចគ្នាកាលណាគេយកចិត្តទុកដាក់ស្ដាប់ព្រះអង្គប្រហែលអ្វីអ្វីនឹងល្អប្រសើរអត់បញ្ហាលោកពុកមានយោបល់យ៉ាងម៉េចកន្លែងនេះមានយោបល់តិចដែរបងមិញយើងនិយាយថាព្រះជាម្ចាស់បានដាក់ដើមឈើដើមឈើដែលបង្កើតអរិយសត្វបង្កើតអរិយសត្វតាំងតាមពិតព្រះជាម្ចាស់មិនបានបង្កើតសេចក្តីអាក្រក់ទេណាព្រះអង្គមិនបានបង្កើតអរិយសត្វតាំងឯទេព្រះអង្គបានបង្កើតអ្វីដ៏ល្អហើយក្នុងនោះមានយើងហៅទេវទូតប៉ុន្តែក្នុងចំណោមទេវទូតនឹងមានទេវទូតមួយដែលយើងដាក់ឈ្មោះថាសត្វតាំងតាមពិតគាត់មានបំណងប្រឆាំងនឹងព្រះជាម្ចាស់ជាពេលដែលមានគំនិតចង់ប្រឆាំងព្រះជាម្ចាស់ក៏បង្កើតបញ្ហាផ្សេងៗដើម្បីនឹងទាក់ទាញមនុស្សលោកឲ្យក្បត់ព្រះអង្គធ្វើឲ្យមនុស្សលោកលែងទុកចិត្តលើព្រះអង្គបានជាយើងនិយាយថាយើងមានរិះសាតាំងតាមពិតជាស្នាព្រះហស្តដ៏ល្អរបស់ព្រះអង្គដែរប៉ុន្តែដោយសារនៅក្នុងនោះមានទេវទូតមួយអង្គហ្នឹងបានមានគំនិតប្រឆាំងអញ្ចឹងទៅក៏បង្កើតឲ្យមានបញ្ហាប្រឆាំងនឹងព្រះអង្គដល់មនុស្សលោកដែរហើយខ្ញុំមានយោបល់មួយទៀតថាទោះបីមនុស្សលោកយើងមានអំពើបាបដោយសារចាញ់កលបួងពីមារសាតាំងនោះក៏ដោយក៏ព្រះអង្គមិនបោះបង់ចោលដែរដោយសន្តពលក៏ធ្លាប់មានបានសរសេរថាទីណាមានអំពើបាបកាន់តែច្រើនទីនោះព្រះរតេយ្យប្រណីសន្តោសរបស់ព្រះជាម្ចាស់ក៏កាន់តែលើសលប់យ៉ាងនោះដែរដូច្នេះព្រះអង្គបានបណ្ដោយឲ្យមែនបើមនុស្សយើងមានសេរីភាពមានអំពើបាបប៉ុន្តែព្រះអង្គនឹងចាត់ព្រះបត្រាយេមោសង្គ្រោះមានតែផ្ដល់ព្រះអតីតប្រណីសន្តោសកាន់តែច្រើនដើម្បីសង្គ្រោះមនុស្សលោកនេះជាខ្ញុំគិតថាជាគម្រោងការរបស់កម្បាំងរបស់ព្រះជាម្ចាស់ម្យ៉ាងដែរដែលប្រហែលជាមនុស្សយើងមិនអាចយល់អស់ប៉ុន្តែតាមអ្វីដែលខ្ញុំអាចពន្យល់ខ្ញុំអាចពន្យល់តាមរបៀបនឹងគឺមានន័យថាព្រះអង្គបានបង្កើតអ្វីដ៏ល្អប៉ុន្តែក្នុងអ្វីដ៏ល្អនោះមានអ្នកដែលក្បត់ព្រះអង្គហើយក្រោយមកបង្កើតឲ្យមានអំពើបាបប៉ុន្តែព្រះអង្គនៅតែព្យាយាមសង្គ្រោះមនុស្សលោកដោយព្រះរតីដ៏សប្បុរសរបស់ព្រះអង្គដែលចាត់តាមរយៈព្រះយេស៊ូវមកបាទបាទបាទអរគុណច្រើនលោកឪពុកហើយសង្ឃឹមថាលោកអំវារីដាអាចស្ដាប់តួននៅការបកស្រាយរបស់វាគ្មិនរបស់យើងប៉ុន្តែដូច្នេះយើងចូលទៅដល់មួយទៀតគឺតកតងទៅនឹងអំពើបាបតែចំណុចអំពើបាបហើយមានយើងឃើញថាតើអំពើបាបជាអីហើយវាមានប្រភពមកពីណាដូច្នេះបាទសូមអញ្ជើញលោកពុកបន្តតែម្ដងបាទបាទខ្ញុំសូមបន្តអំពីអំពើបាបអំពីមិញយើងនិយាយអំពីអំពើបាបហើយយើងអាចស្គាល់អំពីប្រភពគឺដោយសារតែអំពើបាបនេះមកពីអរិញមនុស្សដើមដំបូងបាន
មិនគោរពតាមវិន័យរបស់ព្រះជាម្ចាស់ប៉ុន្តែខ្ញុំចង់បញ្ជាក់ថាពីអំពើបាបគឺសាសនានីមួយៗយើងឲ្យនិយមវិន័យខុសគ្នាដែរឧទាហរណ៍ថាយើងអាចនិយាយថាតាមព្រះពុទ្ធសាសនាខ្ញុំធ្លាប់ស្ដាប់ឬគេពន្យល់គឺជាអំពើអាក្រក់ឬក៏មើលក្នុងវិជ្ជាណានុក្រមគឺជាអំពើលេមួកណាកាមប្រពុតសាសនាយល់ថាជាអំពើដែលជាទម្ងន់មួយធ្វើឲ្យមនុស្សយើងលិចកាន់តែជ្រៅទៅជ្រៅទៅរីឯខាងគ្រីស្ទសាសនាយើងវិញយើងឲ្យអត្តន័យអំពើបាបជាអំពើទាំងឡាយណាដែលនាំឲ្យយើងផ្ដាច់ទំនាក់ទំនងជាមួយព្រះជាម្ចាស់ផ្ដាច់ទំនាក់ទំនងជាមួយនឹងបុគ្គលខ្លួនឯងហើយផ្ដាច់ទំនាក់ទំនងជាមួយនឹងបងប្អូនឯទីដែលទីដែលនៅជុំវិញយើងបាទដូច្នេះពេលណាយើងនិយាយអំពីប្រភពអំពើបាបយើងឃើញថាដើមឡើយគឺមកពីអាដាមនិងអេវ៉ាជាមនុស្សដើមដំបូងបានមិនបានធ្វើតាមគោរពតាមវិន័យរបស់ព្រះជាម្ចាស់ដែលព្រះជាម្ចាស់ដាក់បញ្ញត្តិតែមួយទេគឺមិនឲ្យបេះផ្លែឈើដឹងក៏ត្រូវបរិភោគក្រោយមកពេលដែលនាងអេវ៉ាបានបេះផ្លែនោះហើយបានចែកទៅឲ្យអាដាមជាស្វាមីហើយបានដឹងខ្លួនថាខ្លួនជាមនុស្សដែលខ្លួនទៅទេហើយពេលដែលព្រះជាម្ចាស់យើងមកគេរត់គេចមានន័យថានៅពេលនោះគេចាប់ផ្ដើមដាច់ទំនាក់ទំនងជាមួយព្រះជាម្ចាស់ទៅហើយនេះជាអំពើបាបរបស់គេហើយក្រោយមកទៀតគេអៀនខ្មាស់គេអៀនខ្វះគ្នាទាំងពីរនាក់ដោយសារគេដឹងថាខ្លួនគេនៅអាក្រាតបាទក្រោយមកអំពើបាបនេះក៏រីលដាលទៅក្នុងពិភពលោកទាំងមូលដោយសារមនុស្សយើងនេះកើតមកពីមនុស្សដើមដំបូងតគ្នាមកបាទដូច្នេះហើយបានជាមានអំពើបាបរីដាលហើយអំពើបាបរបស់អាដាមអេវ៉ានឹងនិយាយថាជាអំពើបាបដើមដំបូងដែលមិនមែនជាអំពើបាបដែលយើងកើតមកសម័យក្រោយយើងធ្វើប៉ុន្តែជាជាប់តាមរយៈពុកម្ដាយដើមរបស់យើងហើយក្រោយមកមានអំពើបាបមួយយ៉ាងទៀតដែលយើងហៅថាអំពើបាបដែលយើងប្រព្រឹត្តម្នាក់ម្នាក់រៀងរៀងខ្លួនហើយអំពើបាបនោះមានច្រើនយ៉ាងប្រហែលតិចទៀតខ្ញុំតាមតិចទៀតយើងឆ្លើយខ្ញុំបកគល់ហើយបាទហើយចេញលោកកាន់បួយបាទខ្ញុំងាកមកចាប់អារម្មណ៍ជាមួយនឹងសេចក្តីដែលលោកពុកបាននិយាយមិញគឺជាទង្វើទាំងឡាយណាជាការទាំងឡាយណាដែលនាំមកយើងផ្ដាច់ទំនាក់ទំនងរបស់យើងជាមួយព្រះជាម្ចាស់និងជាមួយអ្នកឯទៀតឯទៀតនេះជាអត្ថន័យទូទៅនៃអំពើបាបហើយប្រភពក៏ពិតប្រភពនៃអំពើបាបដូចជាយើងបានស្ដាប់អំបញ្ញមិញរឿងរបស់អាដាមនិងអេវ៉ាដែលនៅក្នុងទេវវិទ្យានៅក្នុងទេវវិទ្យាក្នុងព្រះសង្គមកាតូលិកដែលយើងឆ្លងពីសន្តអូគូស្តាំងចាប់ផ្ដើមពីបាបឪពុកម្ដាយដើមនេះជាអ្វីមួយដែលសារកំហុសពីរនាក់ដែលនាំឲ្យអំពើឬក៏បាបនេះតមកហេតុអីដែលសារតែការមិនស្ដាប់បង្គាប់បាទការមិនស្ដាប់បង្គាប់ឬសារមិនស្ដាប់បន្ទូលរបស់ព្រះជាម្ចាស់ហេតុនេះហើយបានជាសន្តអូបានបញ្ជាក់ដែរដោយសារតែអំពើបាបទាំងអស់នោះរបស់អ្នកទាំងពីរនោះនាំឲ្យយើងខូចគុណតម្លៃរបស់យើងប៉ុន្តែតាមរយៈព្រះយេស៊ូវព្រះអង្គនាំឲ្យយើងរកឃើញតម្លៃថ្លៃថ្នូររបស់យើងឡើងវិញនេះជាឧទាហរណ៍តែអ្វីដែលសំខាន់ខ្ញុំចង់លើកឡើងអំពីបាបជាអ្វីមួយដែលនៅក្នុងពុទ្ធសាសនាបញ្យល់ច្បាស់ដែរឧបមាថាជាកិលេសតណ្ហាដែលមាននៅក្នុងចិត្តសន្តានអានេះមានន័យថានៅក្នុងខ្លួនយើងមានតែម្ដងអានេះដូចជាអស្ចារ្យមួយយ៉ាងដែលដើម្បីយើងទទួលស្គាល់ថាមនុស្សយើងមានភាពទន់ខ្សោយដូច្នេះបាបជាមួយនឹងយើងដូចជានៅជាមួយនឹងគ្នាហើយនេះហើយបានជានៅក្នុងជំនឿរបស់យើងបាទដោយសមលទន្ទួលតាមប្រាណយើងអាចនិយាយចឹងពីព្រោះតែដោយសារតែតណ្ហាឬចំណងតណ្ហាឬកិលេសតណ្ហាដែលនាំឲ្យយើងមានអវ័យមួយដែលធ្វើទៅដោយ
ដោយចេញជាទង្វើខ្វះអាក្រក់តែម្ដងដែលយើងអាចប្រើពាក្យនេះហើយនេះបានជានៅក្នុងគ្រីស្ទសាសនាយើងជំនឿរបស់យើងយើងត្រូវការជំនួយត្រូវការជំនួយគឺព្រះអធិបតីសន្តោសរបស់ព្រះជាម្ចាស់ដោយលោកបាននិយាយមិញថាតាមរយៈគ្រីស្ទពលអំពើបាបនៅទីណាព្រះអធិបតីមេត្តាករណារបស់ព្រះជាម្ចាស់នៅទីនោះកាន់តែខ្លាំងឡើងបាទបាទដោយសារនេះយើងបកទៅក្រោយបន្តិចព្រោះដោយសារមានសំណួរពីលោកបូរ៉ាខាងកំពង់ចាមលោកសួរថាតើអំណាចសាតាំងនិងអំណាចបុត្ររបស់ព្រះជាម្ចាស់ខុសគ្នាកម្រិតណាសាតាំងមានលេខសម្គាល់ប៉ុន្មានហើយបុត្ររបស់បុត្រព្រះជាម្ចាស់មានលេខសម្គាល់ប៉ុន្មានដែរអត់ដឹងលោកបូរ៉ាលេខសម្គាល់យ៉ាងម៉េចខ្ញុំមិនដឹងដែររឿងក៏អត់ដឹងខ្ញុំលេខសម្គាល់សម្ដៅទៅលើឧបមានៅក្នុងគម្ពីរលេខ666ឬ63ដងរបស់ព្រះចៅត្រីនរងឧទាហរណ៍ប៉ុន្តែលេខបត្ររបស់ព្រះជាម្ចាស់ខ្ញុំអត់ដឹងលេខប្រមាណខ្ញុំផែលអត់បានយកចិត្តទៅដាក់សិក្សាពីចំណុចនេះតែអំណាចរបស់មានសតាំងអំណាចរបស់មនុស្សខុសគ្នាគឺខុសគ្នាមួយអំណាចបំផ្លាញមួយអំណាចការសង្គ្រោះនេះជាមានន័យថាខ្ញុំឧទាហរណ៍ថាមានសតាំងកិច្ចការរបស់មានសតាំងគឺរកគ្រប់មធ្យោបាយទាំងឡាយណាដើម្បីបង្ខូចគុណតម្លៃរបស់មនុស្សមានន័យថាព្រះជាម្ចាស់បង្កើតមនុស្សជារូបតំណាងនិងមានលក្ខណៈដូចព្រះជាម្ចាស់ហើយនេះឲ្យបានជាមានសតាំងប្រហែលចំណែនត្រង់ចំណុចនេះថាគេអត់មានលក្ខណៈអត់មានរូបតំណាងព្រះជាម្ចាស់នៅក្នុងគេហើយកាលណាមនុស្សស្ដាប់មានសតាំងឬធ្វើតាមមានសតាំងមនុស្សព្យាយាមបង្ខូចតម្លៃនិងលក្ខណៈដ៏អស្ចារ្យរបស់ខ្លួនដែលជារូបតំណាងរបស់ព្រះជាម្ចាស់ហើយនេះព្រះជាម្ចាស់មានគម្រោងការដោយសារតែមនុស្សទន់ខ្សោយព្រះជាម្ចាស់ជាព្រះបុត្រារបស់ព្រះអង្គបីមានមធ្យោបាយមួយជាស្ពានមេត្រីជាការសង្គ្រោះដែលព្រះអង្គរៀបចំទុកមួយកុំឲ្យមនុស្សបាត់បង់គុណតម្លៃដ៏ពិសេសដែលជាស្នាព្រះហស្តរបស់ព្រះអង្គបានបង្កើតមកគឺដើម្បីលួសគេយើងប្រើពាក្យទេវវិជ្ជាការសង្គ្រោះនិងការលួសរបស់មនុស្ស Redemption and Salvation ទាំងពីរនេះអំណាចរបស់ព្រះបុត្រារបស់ព្រះជាម្ចាស់បាទលោកពុកមានយោបល់ទេកន្លែងនេះអំណាចរបស់សាតាំងអំពីកខគ្នារឿងអំណាចរបស់មីសាតាំងហើយនឹងព្រះជាម្ចាស់អំពីលេខខ្ញុំអត់ដឹងទេអត់ដឹងគាត់ចឹងនិយាយពីលេខអីប៉ុន្តែខ្ញុំតាមយោបល់ខ្ញុំគិតថាអំណាចរបស់មីសាតាំងជាអំណាចមួយដែលបំផ្លិចបំផ្លាញដែលរារាំងការសង្គ្រោះរបស់ព្រះជាម្ចាស់រំដាច់អំណាចរបស់ព្រះជាម្ចាស់គឺប្រើសេចក្តីស្រឡាញ់ជាធំផ្ទុយគ្នាមួយប្រើអំណាចខាងប្រាជ្ញាខាងសេចក្តីអាក្រក់មួយទៀតប្រើសេចក្តីស្រឡាញ់និងយើងជាគ្រីស្ទបរិស័ទយើងជឿថាព្រះជាម្ចាស់បានឈ្នះសេចក្តីអាក្រក់តាមរយៈព្រះគ្រីស្ទដោយសារព្រះអង្គផ្ទាល់ព្រះបុត្រារបស់ព្រះអង្គផ្ទាល់បានផ្ចាញ់សេចក្តីអាក្រក់ដោយសុខចិត្តបូជាជីវិតនៅលើឈើឆ្កាងនិងដោយព្រះអង្គមានជ័យជំនះនេះជាសេចក្តីសង្ឃឹមសម្រាប់យើងថាជ័យជំនះនេះនឹងប្រទានការសង្គ្រោះដល់យើងឲ្យយើងរួមជាមួយព្រះអង្គយើងនឹងអាចឈ្នះសេចក្តីអាក្រក់និងអំពើបាបនេះបានដែរបាទអញ្ចឹងសង្ឃឹមថាលោកបូរ៉ាអាចស្ដាប់បានហើយមួយទៀតដោយសាររឿងលេខយើងអត់ខ្ញុំអត់ណែនដឹងដែរហើយលោកពុកក៏អត់បានចាប់អារម្មណ៍ហើយនៅលោកបុយថាយើងនឹងស្រាវជ្រាវបន្ថែមហើយមួយទៀតឬក៏បើសិនជាលោកបូរ៉ាអាចបញ្ជាក់បានថាតើលេខហ្នឹងចង់និយាយថាយ៉ាងម៉េចដូច្នេះលោកបូរ៉ាអាចបញ្ជាក់ម្ដងទៀតផងបាទ
ហើយតកតងទៅនឹងអំពើបាបនេះដែរថាតើយើងឃើញអពុកបានប្រាប់ហើយថាជាប់ជាមួយនឹងការប្រព្រឹត្តនៃខុសពីព្រះជាម្ចាស់អញ្ចឹងអាចមើលទៅថាតើអំពើបាបហ្នឹងមានអីខ្លះហើយវាមានផលយ៉ាងដូចម្តេចខ្លះដែរបើយើងនិយាយតាមជំនឿរបស់យើងជាកាតូលិកបាទអំពើបាបបាញ់មិញបើសិនបើខ្ញុំសរុបសេចក្តីតាមអត្ថន័យអំពើបាបក្នុងលទ្ធិព្រះសហគមន៍នៅក្នុងលេខ1849បានចែងថាអំពើបាបគឺជាពាក្យសម្ដីគឺជាអំពើឬក៏បំណងប្រឆាំងនឹងវិន័យអកលជានិច្ចមានប្រឆាំងនឹងវិន័យរបស់ព្រះជាម្ចាស់នេះជានិយមន័យដែលព្រះសហគមន៍បានដកស្រង់ពីសន្តអូគូស្តាំងមានន័យថាគឺប្រឆាំងព្រះជាម្ចាស់មិនធ្វើឲ្យសេចក្តីស្រឡាញ់របស់ព្រះអង្គនឹងនៅជាមួយនឹងមនុស្សលោកហើយក៏ធ្វើឲ្យមនុស្សយើងនឹងបំផ្លាញធម្មជាតិដូចជាយើងដឹងនៅធម្មជាតិគឺព្រះអង្គបានបង្កើតមកដូច្នេះអំពើបាបនាំឲ្យមនុស្សយើងបំផ្លាញធម្មជាតិដែរបំផ្លាញខ្លួនឯងផងបំផ្លាញធម្មជាតិដែលព្រះជាម្ចាស់បានបង្កើតមកក្រោយមកព្រះសហគមន៍យើងចែកអំពើបាបជា2ប្រភេទគឺមានអំពើបាបធ្ងន់និងអំពើបាបស្រាលអំពើបាបធ្ងន់គឺអំពើបាបដែលបណ្ដាលឲ្យមនុស្សយើងស្លាប់ស្លាប់មានន័យថាយើងដាច់ឆ្ងាយពីព្រះជាម្ចាស់និងអំពើបាបស្រាលជាអំពើបាបដែលមិនបណ្ដាលឲ្យយើងស្លាប់ទេប៉ុន្តែជាអំពើបាបដែលអាចនាំឲ្យយើងនឹងរងទុក្ខនៅក្នុងលោកនេះផងនិងឲ្យយើងទទួលការកាត់ក្តីនៅពេលចុងក្រោយដែរនិងអាចណែនាំឲ្យយើងឈានទៅដល់អំពើបាបធ្ងន់អំពើបាបស្រាលខ្ញុំអត់ចាំបាច់និយាយអំពីអំពើបាបស្រាលទេដោយសារយើងអាចដឹងខ្លួនឯងអំពើបាបដែលយើងប្រព្រឹត្តប្រចាំថ្ងៃដូចជាជួនកាលយើងមានគំនិតអាក្រក់ឬគំនិតអីជាមួយអ្នកដទៃឬក៏យើងប្រើពាក្យសម្ដីមិនសមរម្យជាដើមយើងដឹងចិត្តច្នៃទៀតចំអល់អីចឹងហ្នឹងហើយបាទតែខ្ញុំចង់បញ្ជាក់អំពីអំពើបាបធ្ងន់អំពើបាបធ្ងន់ជាអំពើបាបដែលនាំឲ្យយើងស្លាប់យើងឧទាហរណ៍ដូចជាការប្រមាថព្រះជាម្ចាស់ពេលណាយើងនិយាយអំពីអំពើបាបដែលខុសចំពោះព្រះជាម្ចាស់មានប្រមាថព្រះជាម្ចាស់ជួនកាលយើងយកវត្ថុសក្ការៈរបស់ព្រះអង្គយកទៅជន់ឈ្លីឬក៏មើលងាយឬយើងជេរប្រមាថឬក៏បណ្ដាក់សាព្រះវិហារជាដើមឧទាហរណ៍ឬក៏មួយទៀតគឺយើងក្បត់ព្រះអង្គមានន័យថាយើងធ្លាប់ជឿលើព្រះអង្គក្រោយមកយើងលះបង់ចោលព្រះអង្គយើងទៅប្រព្រឹត្តអំពើផ្សេងពីព្រះអង្គជួនកាលយើងទៅជឿអ្វីផ្សេងក្រៅពីព្រះអង្គយើងក្បត់ព្រះអង្គអានេះយើងចាត់ទុកថាជាអំពើបាបធ្ងន់ចំពោះព្រះជាម្ចាស់នឹងមានអំពើបាបធ្ងន់ចំពោះមនុស្សឧទាហរណ៍ថាយើងសម្លាប់មនុស្សសម្លាប់ជីវិតមនុស្សអំពើបាបធ្ងន់ឬក៏យើងប្រព្រឹត្តអំពើផិតក្បត់ស្វាមីភរិយាប្រព្រឹត្តអំពើផិតក្បត់ព្រះសង្ឃុំចាត់ទុកជាអំពើបាបធ្ងន់ដែរជាអំពើបាបដែលបណ្ដាលឲ្យយើងស្លាប់បាទក្នុងអំពើបាបធ្ងន់ឬអំពើបាបស្រាលនឹងព្រះសង្ឃុំចាត់ចែងជាលក្ខណៈពីរយ៉ាងទៀតគឺដោយចេតនានិងអចេតនាបើដោយអចេតនាយើងចាត់ទុកថាជាអំពើបាបស្រាលប៉ុន្តែបើជាអំពើបាបធ្ងន់គឺយើងធ្វើដោយចេតនានិងមានគោលបំណងច្បាស់លាស់នៅក្នុងគម្រោងការរបស់យើងបាទក្រមព្រះសង្ឃុំបាននាំឲ្យយើងស្គាល់អំពើបាប7យ៉ាងដែលយើងថាអំពើបាបដែលរៀលដាលបណ្ដាលឲ្យយើងមានអំពើបាបផ្សេងៗតៗគ្នាទៀតប
7យ៉ាងនោះខ្ញុំអាចសួរដែលខ្ញុំបានកត់នៅទីនេះគឺមានទី1ចិត្តក្រអឺតក្រទោមទី2ចិត្តកំណាញ់ទី3ចិត្តលោភលន់ទី3ចិត្តដែលនាំឲ្យយើងមានកំហឹងទី4ចិត្តមិនបរិសុទ្ធទី5ចិត្តល្មោបស៊ីទី6ចិត្តខ្ជិលច្រអូសទី7អារម្មណ៍ស្ងួតនៅក្នុងជីវិតរបស់យើងដែលយើងដូចជាអត់ឲ្យតម្លៃជីវិតរបស់យើងណាដូច្នេះអំពើបាបទាំង7យ៉ាងនេះអាចធ្វើឲ្យយើងមានអំពើបាបផ្សេងៗទៀតចូលនៅក្នុងជីវិតរបស់យើងបាទខ្ញុំសូមចប់តែប៉ុណ្្នឹងនិយាយអំពីអំពើបាបនេះបាទបាទអរគុណច្រើនលោកពុកលោកមួយមានអីចង់បន្ថែមអ្វីដែលលោកពុករៀបរាប់ក៏ពិតដែលសារខ្ញុំបានត្រៀមអ្វីដែលខ្ញុំត្រៀមលោកពុកបាននិយាយអស់ហើយដែលសារនៅក្នុងសភៅកូលតិរបស់ព្រះសាគមកាតូលិកគឺសភៅអរំជំនឿបងប្អូនអាចមើលសភៅបកប្រែដោយលោកពុក François Messidal ទំព័រ308ចន្លោះ308ដល់385ឬ86ជាសេចក្តីអធិប្បាយអ្វីជាអំពើបាបហើយអំពើបាបមានអ្វីខ្លះដូចលោកពុកបានរៀបរាប់បំពេញមិញអស់ហើយប៉ុន្តែខ្ញុំចង់បន្ថែមត្រង់ចំណុចដែលលក្ខណៈនៃអំពើបាបសំខាន់គឺបាបធ្ងន់និងបាបស្រាលដែលយើងអាចយល់នៅក្នុងផ្នែកច្បាប់ដែលយើងអាចនិយាយការចេញពីចេតនានិងអចេតនាមានន័យថាត្រូវមានទោសលហុឬទោសប្រមទានឧទាហរណ៍មានន័យថានៃសំដៅទៅលើពីព្រោះទង្វើខ្លះចេញដោយសារយើងអត់មានចេតនាប៉ុន្តែវាអាចកើតជាហើយមួយទៀតជារូបតំណាងដ៏សំខាន់ដែរអំពីអ្នកជំងឺនិងលោកគ្រូពេទ្យយើងគិតថាអំពើបាបជាអ្វីមួយដែលនាំឲ្យយើងអត់ស្រួលដូចយើងកំពុងឈឺចឹងទោះបីផ្ដាសាយគ្រុនឬអីក៏ដោយតែស្អីដែលតែនៅក្នុងយើងមានភាពផុយស្រួយឬទន់ខ្សោយមួយដែលពេលខ្លះវាអាចកើតមានមកពីកម្លាំងរបស់យើងដែលมันអាចពឹងលើខ្លួនឯងបានហើយមួយទៀតគឺមកពីកត្តាខាងក្រៅដែរដែលអូសទាញហើយយើងធ្វើតាមដែលនាំឲ្យយើងអាចបណ្ដោយខ្លួននឹងធ្លាក់ទៅក្នុងអំពើបាបអំពើបាបដែលពួកបាននិយាយមិញដូចជាការប្រឆាំងនឹងប្រាជ្ញាការប្រឆាំងនឹងមនសិការការប្រឆាំងនឹងសេចក្តីស្រឡាញ់របស់ប្រជាម្ចាស់នេះជាអ្វីមួយដែលសំខាន់ជាងគេដែលបណ្ដាលឲ្យខ្លួនរស់នៅដោយអត់មានអំណរសប្បាយនិងអត់មានសេចក្តីសុខសាន្តនេះជាលទ្ធផលនៃអំពើបាបជាអ្វីដែលសំខាន់បាទអរគុណលោកអ្នកជាទីមេត្រីនៅពេលនេះយើងកំពុងតែពិភាក្សានៅលើប្រធានបទអំពើអាក្រក់និងអំពើបាបដោយសារយើងបានពិភាក្សាជាង40នាទីមកហើយដូច្នេះកម្មវិធីយើងសូមសម្រាកបន្តិចសិននេះជាកម្មវិធី Emmanuel របស់ VTV Veritas Asia កម្មវិធី Emmanuel ចាប់ផ្សាយឡើងវិញនៅលើគេហទំព័រ www.veritasasia.org និងផ្សាយតាម VTV FM នៅរៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យនៅសៀមរាប FM 100.5 កំពត FM 93.25 នៅម៉ោង5ដល់ម៉ោង6ល្ងាចព្រះសីហនុ FM 100.5 នៅម៉ោង6ដល់ម៉ោង7យប់បាត់ដំបង FM 91កំពង់ធំ FM 103.5 កំពង់ចាម FM 100.5 នៅម៉ោង7ដល់ម៉ោង8យប់និងភ្នំពេញ FM 103នៅម៉ោង8ដល់ម៉ោង9យប់
វិសុវរិតាស៊ីនាំលោកអ្នកឲ្យស្គាល់ពិភពនៃសេចក្តីពិតស្ដាប់វិសុវរិតាអាស៊ីលោកអ្នកនឹងទទួលបានចំណេះដឹងជាច្រើនជីវិតផ្លូវវិញ្ញាណជីវិតក្នុងសង្គមព័ត៌មាននានាអំពីព្រះសហគមន៍កាតូលិកនិងសង្គមកសិកម្មសុខភាពនិងទស្សនៈនានានេះជាកម្មវិធី Emmanuel របស់ VTV Veritas Asia កម្មវិធី Emmanuel ចាប់ផ្សាយឡើងវិញនៅលើគេហទំព័រ www.veritasasia.org និងផ្សាយតាម VTV FM នៅរៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យនៅសៀមរាប FM 105កំពត FM 93.25នៅម៉ោង5ដល់ម៉ោង6ល្ងាចព្រះសីហនុ FM 105នៅម៉ោង6ដល់ម៉ោង7យប់បាត់ដំបង FM 91កំពង់ធំ FM 103.5 កំពង់ចាម FM 105នៅម៉ោង7ដល់ម៉ោង8យប់និងភ្នំពេញ FM 103នៅម៉ោង8ដល់ម៉ោង9យប់បាទលោកអ្នកជាទីមេត្រីឥឡូវនេះយើងវិលមកជួបគ្នាជាថ្មីម្ដងទៀតនៅក្នុងវគ្គទី2នេះយើងឃើញថាអំបញ្ញមិញលោកពុកក៏ដូចជាលោកកាន់បួយបានរៀបរាប់អំពីថាបាបមានអីខ្លះមានអីខ្លះហើយចំពោះផលអញ្ចឹងដូចជាអត់លោកអត់តបានបញ្ជាក់ផងដែរតើមានផលដូចម្ដេចខ្លះតកតងទៅនឹងអំពើបាបហ្នឹងវាផ្ដល់ផលយ៉ាងម៉េចយ៉ាងម៉េចបាទដូច្នេះសូមអញ្ជើញលោកពុកបាទខ្ញុំគិតថាបាបនាំឲ្យយើងទី1នាំឲ្យយើងបាត់ព្រះអំណោយទាននៃការសង្គ្រោះដែលព្រះជាម្ចាស់បានប្រទានឲ្យយើងតាំងពីកំណើតពិភពលោកមកព្រះអង្គបានប្រទានព្រះអំណោយទានមួយយ៉ាងសម្រាប់សង្គ្រោះយើងប៉ុន្តែពេលណាយើងមានអំពើបាបនាំឲ្យយើងបាត់សេចក្តីនេះនៅក្នុងជីវិតទី2នាំឲ្យយើងបន្តបន្ថោខ្លួនឯងជាមនុស្សមានន័យថាឲ្យយើងបាត់ទំនុកចិត្តលើខ្លួនឯងឲ្យយើងភ្លេចគិតថាជីវិតរបស់យើងមានតម្លៃបាទជីវិតរបស់យើងមានតម្លៃមានន័យថាយើងរស់នៅតាមរបៀបថ្លៃថ្នូររបស់យើងទី2អំពើបាបនាំឲ្យយើងមានអំពើផ្សេងទៀតដែលនាំឲ្យយើងដូចជាបាក់បែកនៅក្នុងគ្រួសាររវាងប្តីប្រពន្ធហើយយើងដឹងថាចុងក្រោយបំផុតអំពើបាបទាញយើងឲ្យឈានទៅរកសេចក្តីស្លាប់សេចក្តីស្លាប់ខ្ញុំចង់និយាយថាมันគ្រាន់តែស្លាប់រូបកាយក្នុងលោកនេះប៉ុន្តែស្លាប់ទាំងវិញ្ញាណមានន័យថាគឺយើងឃ្លាតឆ្ងាយពីព្រះជាម្ចាស់ក្រោយពេលដែលយើងស្លាប់ទៅហើយយើងនៅក្នុងភាពងងឹតរហូតនៅកន្លែងដែលវេទនានឹងជីវិតបាទដូច្នេះអំពើបាបមានឥទ្ធិពលនៅលើជីវិតរបស់យើងក្នុងលោកនេះផងទៅលើជីវិតអ្នកដទៃដែលនៅជុំវិញខ្លងផងហើយនឹងមានឥទ្ធិពលទៅលើលោកខាងមុខក្នុងជីវិតរបស់យើងដែរបាទបានជាអំពើបាបនេះជាសេចក្តីមួយដែលគួរឲ្យយើងជៀសវាងបើយើងអាចជៀសបានហើយប្រសិនបើយើងមានអំពើបាបយើងគួររួមមជ្ឈបាយដើម្បីនឹងធ្វើម៉េចជួសជុលជីវិតរបស់យើងឲ្យបានស្អាតឡើងវិញបាទបាទអរគុណលោកបុយមានអីថែមនៅក្នុងទំព័រដើមរបស់គម្ពីរកំណត់ពិភពលោកយើងឃើញថាអ្វីៗដែលព្រះជាម្ចាស់បានបង្កើតមកសុទ្ធតែល្អទាំងអស់ប៉ុន្តែក្រោយពេលដែលមនុស្សធ្លាក់ទៅក្នុងអំពើបាបមានន័យថាចាញ់ការល្បួងយើងឃើញថាអ្វីៗដែលល្អត្រូវបានបង្ខូចសំដៅទៅលើទំនាក់ទំនង3យ៉ាងជាពិសេសដែលយើងមានដូចសម្ដេចប៉ាហ្វ្រង់ស្វ័រហ្វ្រង់ស៊ីស្កូសរសេរនៅក្នុង Laudato Si
នៅក្នុងអង្គសិក្លិករបស់សម្ដេចបាបបានពយល់ច្បាស់ដោយសារតែកំហុសដោយសារតែការចាញ់ការល្បួងដោយសារតែអំពើបាបនាំឲ្យទំនាក់ទំនង3យ៉ាងទី1រវាងមនុស្សនិងព្រះជាម្ចាស់គឺដាច់ទី2រវាងមនុស្សនិងមនុស្សដូចគ្នាដាច់មួយទៀតគឺរវាងមនុស្សនិងធម្មជាតិដែលជាស្នាព្រះហស្តរបស់ព្រះអង្គក៏លែងមានរបៀបរៀបរយដោយសារយើងឃើញដូចនៅក្នុងជីវិតរបស់យើងសូម្បីតែសង្គមរបស់យើងសពថ្ងៃអបមាថាការមិនគោរពគ្នារវាងគ្នាទៅវិញទៅមកការប្រើអំពើហិង្សាការរំលោភការជិះជាន់ឬមួយក៏ការធ្វើអាជីវកម្មលើមនុស្សឧទាហរណ៍នេះអំពើបាបមួយដែលមនុស្សនិងមនុស្សអត់មានទំនាក់ទំនងល្អទីពីរការបំផ្លាញធនធានធម្មជាតិមានន័យថាអ្វីតែជាស្នាព្រះហស្តដ៏ល្អមនុស្សព្យាយាមបំផ្លាញហើយព្យាយាមកែច្នៃអ្វីដែលជាធម្មជាតិទៅជារបស់ខ្លែងខ្លាយឧទាហរណ៍នឹងមួយទៀតដែលសំខាន់មកពីមនុស្សខ្លួនឯងផ្ទាល់លែងមានព្រះជាម្ចាស់នៅក្នុងឌួងចិត្តដែលនាំឲ្យគេធ្វើអ្វីផ្សេងៗដោយខ្វះសេចក្តីស្រឡាញ់ហេតុនេះហើយបានជាលទ្ធផលនៃអំពើបាបគឺទំនាក់ទំនងទាំង3នេះត្រូវបានកាត់ផ្ដាច់ជាលទ្ធផលគឺទុក្ខលំបាកខ្ញុំជឿថាមនុស្សរកឃើញអំណរសប្បាយដោយសារសម្ភារៈក៏ប៉ុន្តែកាលណាខ្លួនគេតែអត់មានអ្វីនៅក្នុងខ្លួនសោះមានន័យថាក្នុងខ្លួនគេទទេខ្ញុំធានាថានេះមិនមែនជាសុភមង្គលពិតប្រាកដទោះបីគេមានសម្ភារៈផ្សេងៗដែលសង្គមបង្កើតឡើងតាមរបៀបការច្នៃប្រឌិតប៉ុន្តែបើសិនជាមនុស្សមិនយល់អំពីស្នាព្រះហស្តមិនយល់អំពីគុណតម្លៃឬតម្លៃនៃជីវិតមនុស្សឬមិនយល់អំពីអំណរសប្បាយដែលមកពីព្រះជាម្ចាស់អ្វីផ្សេងៗអត់ជួយឲ្យមនុស្សរកឃើញអំណរសប្បាយនេះជាលទ្ធផលនៃអំពើបាបដែលនាំឲ្យមនុស្សអត់មានសេចក្តីសុខសាន្តនិងអំណរសប្បាយនៅក្នុងជីវិតតទៅទៀតបាទអរគុណច្រើនលោកបុយដោយសារយើងមានសំណួរមួយពីសាវេតណាមានពីសាវេតដែលសួរថាពេលយើងអស់មានតែអស់អារម្មណ៍ដើម្បីទៅព្រះវិហារតែមិនបោះបង់ព្រះជាម្ចាស់ទេមានលក្ខខណ្ឌមួយទៀតមិនទៅព្រះវិហារតែមិនបោះបង់ព្រះជាម្ចាស់ទេតើជាអំពើបាបឬទេបើបាបជាបាបអ្វីដូច្នេះសូមអញ្ជើញលោកពុកដើម្បីបញ្ជាក់ទៅកាន់សាវេតតែម្ដងបាទបើតាមវិន័យព្រះសង្ឃុំយើងអត់ទៅព្រះវិហារដោយចេតនានេះជាអំពើបាបប៉ុន្តែជាអំពើបាបធ្ងន់ទៀតផងបាទមិនមែនយើងថាយើងអត់ទៅព្រះវិហារដោយសារមូលហេតុដោយសារតែយើងនិយាយថាអស់អារម្មណ៍ប៉ុន្តែអាចនិយាយថាអស់អារម្មណ៍នេះក៏ជាកលល្បិចរបស់មារសាតាំងដែលចូលក្នុងជីវិតរបស់យើងហើយដែលតាក់ទាញមិនឲ្យយើងទៅព្រះវិហារទេឲ្យយើងដូចជាមានបញ្ហារហូតឬក៏យើងដូចជាមិនចូលចិត្តនេះមិនចូលចិត្តនោះហើយយើងតែមិនចង់ទៅព្រះវិហារហេតុអ្វីយើងត្រូវទៅព្រះវិហារដោយសារពេលណាយើងជាគ្រីស្ទបរិស័ទយើងបានទទួលពិធីជ្រមុជទឹកជីវិតរបស់យើងចូលនៅក្នុងយើងហៅថាសហគមន៍របស់ព្រះគ្រីស្ទមានន័យថាគឺព្រះសហគមន៍ដែលមានព្រះគ្រីស្ទជាព្រះសិរសាហើយដូច្នេះដើម្បីឲ្យនៅក្នុងព្រះសង្គមនេះជីវិតរបស់យើងជាប់ជាមួយគ្នាទៅជាសរីរៈនៃព្រះកាយតែមួយយើងចាំបាច់ណាស់ត្រូវការទទួលព្រះកាយនិងព្រះបន្ទូលរបស់ព្រះអង្គដែលជាអាហារសម្រាប់ចិញ្ចឹមជីវិតហើយមួយវិញទៀតនៅពេលណាដែលយើងទទួលអក្យសញ្ញាជ្រមុជទឹកនោះហើយយើងមានឈ្មោះជាព្រះគ្រីស្ទហើយក្នុងជីវិតរបស់យើងមានន័យថាគឺយើងត្រូវតែជប់ជុំគ្នាដើម្បីបង្ហាញអំពីសេចក្តីស្រឡាញ់របស់យើងចំពោះព្រះអង្គហើយយើងអរព្រះគុណព្រះអង្គលើកតម្កើងព្រះអង្គជាពិសេសនៅថ្ងៃទឹកជាថ្ងៃដែលព្រះយេស៊ូវមានប្រជញ្ញៈឡើងវិញ
ចេះពេលណាដែលយើងអត់ទៅព្រះវិហារមានន័យថាយើងអត់បានមានឱកាសដើម្បីចូលរួមក្នុងកម្មវិធីនេះទេអំពីយើងបង្ហាញអំពីព្រះកាយព្រះគ្រីស្ទដើម្បីទទួលព្រះកាយរបស់ព្រះអង្គទទួលអំណោយទានផ្សេងៗដើម្បីជួយជីវិតរបស់យើងឲ្យយើងឈ្នះនៅអំពើបាបផ្សេងៗអញ្ចឹងទៅយើងដូចជាបាត់ហើយដូចជាឲ្យការឃ្លាតឆ្ងាយពីព្រះវិហារនេះបន្តិចម្ដងទីម្ដងនាំឲ្យយើងបានឃ្លាតឆ្ងាយរហូតដល់យើងទៅកន្លែងមួយដែលយើងជឿថាឃ្លាតឆ្ងាយពីព្រះជាម្ចាស់គឺយើងមានសេចក្តីស្លាប់មួយទៀតការសង្គ្រោះរបស់យើងការសង្គ្រោះមុខរបស់យើងមិនមែនមកពីយើងខ្លួនឯងធ្វើសក្ការបូជាឬអីទេការសង្គ្រោះរបស់យើងសំខាន់ជាងគេគឺយើងបានចូលរួមជាមួយព្រះគ្រីស្ទមានន័យថាចូលរួមនៅក្នុងព្រះកាយព្រះគ្រីស្ទដែលជាព្រះសហគមន៍នេះជាអ្វីដែលសំខាន់បើយើងអធិដ្ឋានទៅខ្លួនឯងតាមវិន័យព្រះសហគមន៍មិនទាន់ល្មមទេដើម្បីទទួលការសង្គ្រោះយើងត្រូវថាចូលរួមជាមួយព្រះសហគមន៍និងនេះជាផ្លូវមួយដែលយើងដឹងប៉ុន្តែប្រសិនបើយើងមិនមកព្រះវិហារយើងមិនវិនិច្ឆ័យទេប៉ុន្តែនោះទុកឲ្យព្រះជាម្ចាស់ជាអ្នកវិនិច្ឆ័យប៉ុន្តែអ្វីដែលយើងដឹងយើងសូមជួនយោបល់ថាយើងមកចូលរួមក្នុងព្រះវិហារពេលថ្វាយអភិបូជាក្នុងថ្ងៃទឹកនេះជារឿងមួយដ៏ល្អសម្រាប់ផ្លូវជីវិតរបស់យើងជាទីប្រសាទតែបើឈានទៅរកការសង្គ្រោះដែលយើងដឹងច្បាស់បាទបាទអរគុណច្រើនលោកពុកខ្ញុំមានចំណុចមួយដែលសំខាន់ដែលចង់និយាយអំពីលក្ខណៈពិសេសគឺអត្តសញ្ញាណអត្តសញ្ញាណរបស់គ្រីស្ទបរិស័ទគឺការរួមគ្នាជាធ្លុងតែមួយនិងការចូលរួមក្នុងពិធីដែលព្រះយេស៊ូវត្រាស់ហៅអញ្ជើញឲ្យនឹករលឹកពីព្រះអង្គជួយធ្វើដូច្នេះដើម្បីនឹករលឹកដល់ខ្ញុំឬកាលណា2ឬ3អ្នកជួបជុំគ្នាក្នុងនាមខ្ញុំនៅខ្ញុំនៅជាមួយអ្នករាល់គ្នាអ្វីដែលសំខាន់កាលណាយើងអត់ចូលរួមនៅក្នុងសហគមន៍ឬក៏ចូលរួមនៅក្នុងក្រុមមួយដែលយើងចាត់ទុកថាយើងជាគ្រីស្ទបរិស័ទនោះយើងជាគ្រីស្ទបរិស័ទដែរប៉ុន្តែដោយលោកពុកនិយាយថានេះមានតែព្រះជាម្ចាស់និងយើងដែលជាអ្នកដែលត្រូវជជែកគ្នាប៉ុន្តែមួយទៀតយើងបាត់អត្តសញ្ញាណមួយគឺការរួបរួមគ្នាជាសហគមន៍មួយជាព្រះកាយព្រះគ្រីស្ទដែលមានវត្តមាននៅក្នុងចំណោមយើងនៅពេលណាដែលយើងជួបជុំគ្នាបាទក៏ពិតអត់ដឹងដោយលោកពុកក៏អាននិយាយច្បាស់មិញចិត្តនឿយណាស់មានន័យថាចេតនារបស់យើងចង់ដាច់ឆ្ងាយគឺយើងថាទោះខ្លួនយើងនេះមិនមែនជាបាទខ្ញុំអត់អាចវិនិច្ឆ័យគ្រាន់តែជាផ្លូវមួយដែលយើងសម្រេចជ្រើសរើសហើយនេះជាអ្វីដែលយើងត្រូវសម្រុះសម្រួលរវាងយើងនិងព្រះជាម្ចាស់យើងបាត់លក្ខណៈពិសេសគឺបាត់អត្តសញ្ញាណរបស់យើងជាសហគមន៍ជាព្រះសហគមន៍បាទដូច្នេះកន្លែងនេះយើងឃើញយើងកំពុងតែនិយាយអំពីតកតងទៅនឹងអំពើបាបអញ្ចឹងហើយបានបើសិនជាមនុស្សមានអំពើបាបព្រះជាម្ចាស់ធ្វើអីហើយមួយទៀតយើងសួរថាយើងជាអ្នកជឿយើងទទួលអក្សរសញ្ញាជាមួយទឹកយើងបានទទួលការសង្គ្រោះនេះជាជំនឿរបស់យើងដែរដែលយើងរួមជាមួយព្រះគ្រីស្ទរួមជាមួយសក្ការៈបូជារបស់ព្រះគ្រីស្ទយើងទទួលការសង្គ្រោះចុះហេតុអីបានយើងបានជាត្រូវឲ្យមនុស្សនឹងមានសុចរិតចាំបាច់អីទៅប្រព្រឹត្តអំពើល្អបន្ថែមលើសលើសនឹងទៀតព្រោះដោយសារយើងបានទទួលការសង្គ្រោះហើយនោះដូចជាសូមចែកលោកពុកតែម្ដងមកខ្ញុំយើងសំណួរទី1របស់វិញនិយាយអំពីបាទព្រះជាម្ចាស់ធ្វើអីនៅពេលដែលមានអំពើបាបហ្នឹងហើយតាមពិតសម្ដួលនេះខ្ញុំយល់អត់សូវច្បាស់ទេចង់និយាយថាតើពេលមានអំពើបាបហ្នឹងចង់និយាយពីដើមកំណើតមកពីអំពើបាបឬក៏បច្ចុប្បន្នដែលយើងមានអំពើបាបណាបាទប៉ុន្តែខ្ញុំនិយាយសរុបតែម្ដងខ្ញុំថាពេលដែលមនុស្សយើងមានអំពើបាប
ព្រះជាម្ចាស់បើកដៃរងចាំទទួលយើងទូលយើងសង្ឃឹមថាពេលណាមួយយើងកែប្រែចិត្តគំនិតវិលមករកព្រះអង្គវិញព្រះអង្គលើកលែងទោសនិងព្រះអង្គជួសជុលជីវិតរបស់យើងឲ្យស្អាតដើម្បីមានដំណើរល្អទៅមុខទៀតនឹងយើងរស់នៅក្នុងព្រះហស្ថរបស់ព្រះអង្គបាទព្រះអង្គមិនបោះបង់ចោលយើងទេណាព្រះអង្គនៅតែបើកទ្វារបើកដៃតែចាំទទួលយើងដោយឪពុកដែលស្រឡាញ់កូននៅក្នុងរឿងកូនពៅវង្វេងដែលយើងធ្លាប់ស្គាល់ហើយបាទនឹងសំណួរទី2ដែលនិយាយថាប្រសិនបើយើងទៅទូពិធីជ្រមុជទឹកហើយយើងកិច្ចសញ្ញាជ្រមុជទឹកអញ្ចឹងយើងបានទទួលការសង្គ្រោះបាទចុះហេតុអីយើងត្រូវការធ្វើអំពើល្អដើម្បីទទួលការសង្គ្រោះទៀតបាទពិតមែនណាយើងដូចយើងដឹងពីណាយើងទៅទូពិធីជ្រមុជទឹកហើយពិធីជ្រមុជទឹករបស់យើងដែលជម្រះយើងឲ្យរួចពីបាបទាំងអស់ឲ្យវាស្អាតឲ្យយើងមានជីវិតថ្មីល្អប្រសើរក៏ប៉ុន្តែជីវិតថ្មីដែលយើងបានទទួលនឹងបន្តិចម្ដងបន្តិចម្ដងយើងមានអំពើបាបខ្លះៗដែលជាប់អញ្ចឹងទៅជីវិតដែលយើងបានទទួលថ្មីហ្នឹងក៏ប្រឡាក់នៅអំពើបាបដែរទី2ខ្ញុំចង់បញ្ជាក់ថាអំពើល្អដែលយើងធ្វើមិនមែនជាដើម្បីទទួលការសង្គ្រោះទេព្រោះការសង្គ្រោះយើងទទួលមកពីព្រះជាម្ចាស់តាមព្រះរតិប្រណិសន្តោសតាមរយៈព្រះបត្រារបស់ព្រះអង្គដែលបូជាជីវិតដែលបូជាប្រជជននៅលើជាឆ្កាងណាដើម្បីសង្គ្រោះលោកបាបមនុស្សលោកតែម្ដងជាការស្រេចក៏ប៉ុន្តែយើងធ្វើអំពើល្អហេតុអីដោយសារយើងចង់អរព្រះគុណព្រះជាម្ចាស់ចំពោះការសង្គ្រោះដែលព្រះអង្គបានទីណៃខ្ញុំយើងធ្វើអំពើល្អដោយសារខ្ញុំមានអំណរសប្បាយព្រះអង្គបានស្រឡាញ់ខ្ញុំព្រះអង្គបានផ្ដល់ឲ្យខ្ញុំដឹងថាជីវិតរបស់ខ្ញុំមានតម្លៃនិងមានកិត្តិយសចឹងទៅខ្ញុំយកចិត្តទុកដាក់រស់នៅតាមកិត្តិយសជាបុត្រធីតារបស់ព្រះអង្គតាមសេចក្ដីស្រឡាញ់ដែលព្រះអង្គបានប្រទានឲ្យតាមការសង្គ្រោះដែលព្រះអង្គប្រទានឲ្យខ្ញុំនិងអំពើល្អដែលខ្ញុំធ្វើក៏មានន័យម្យ៉ាងទៀតថាបង្ហាញថាខ្ញុំខ្លួនឯងខ្ញុំចង់ទទួលការសង្គ្រោះពីព្រះអង្គប្រសិនបើខ្ញុំមិនធ្វើតាមព្រះរតីព្រះអង្គមានន័យថាប្រហែលជាមានន័យថាខ្ញុំបដិសេធព្រះអង្គបាទអរគុណច្រើនលោកពុកលោកកាន់បុយដូចនេះយ៉ាងម៉េចវិញតើពេលមានអំពើបាបឬក៏មានអីចឹងព្រះជាម្ចាស់ធ្វើអីហើយក្រោយមកយើងទទួលជាមួយទឹកអក្សរសញ្ញាជាមួយទឹកហើយហេតុអីទៅព្រោះយើងទទួលការសង្គ្រោះតែម្ដងជាសរាច់តែហេតុអីក៏ត្រូវប្រព្រឹត្តអំពើល្អឬក៏ត្រូវធ្វើអីផ្សេងទៀតតែដើម្បីទទួលការសង្គ្រោះនេះបាទដូចនេះសូមអញ្ជើញបាទក៏ពិតខ្ញុំសំណួរទី1សិនដែលព្រះជាម្ចាស់ធ្វើអីចំពោះអំពើបាបទាំងអស់នេះបើយើងមើលនៅក្នុងសម្ព័ន្ធមេត្រីចាស់គម្ពីរសម្ព័ន្ធមេត្រីចាស់ព្រឹត្តិការណ៍ 2-3 ដែលនាំមកយើងកត់សម្គាល់ឧទាហរណ៍ដូចជារឿងទឹកចំនួនធំរបស់លោកណូអេមានន័យថាពិភពលោកនេះអត់មានអ្វីដែលត្រូវទុកទៀតទេអស់ហើយអស់ហើយលៀងមានន័យថាជំរះអស់ហើយទឹកចំនួនធំនេះគឺបំផ្លិចបំផ្លាញពិភពលោកវាដូចជាអ្វីមួយដែលព្រះជាម្ចាស់បានបង្កើតមកអត់មានលទ្ធផលកាលមកព្រះជាម្ចាស់បង្កើតពិភពលោកថ្មីមួយទៀតក្រោយពីទឹកនោះជានិមិត្តរូបមួយនៃអក្សរសញ្ញាជាមួយទឹករបស់យើងនៅពេលក្រោយមួយទៀតគឺសម័យលោកអាប់រ៉ាហាំដូចគ្នានៅក្នុងទីក្រុងសូដុំកូម៉ារ៉ារកមនុស្សសុចរិតអត់មានមានន័យថាមនុស្សសុទ្ធតែអាក្រក់ទាំងអស់ហើយនេះហើយបានជាយើងឃើញថាលទ្ធផលនៃអំពើបាបឬអំពើអាក្រក់ទាំងអស់នេះនាំឲ្យលទ្ធផលគឺសូន្យគឺស្លាប់ទាំងអស់ប៉ុន្តែបើយើងមើលកេរុកុសលរបស់ព្រះជាម្ចាស់នៅក្នុងសម្ព័ន្ធមេត្រីថ្មីយើងនឹងឃើញថាព្រះជាម្ចាស់មានគម្រោងការពិសេសតាមរយៈគម្រោងការសង្គ្រោះការកាត់ការចាត់ចែងការសង្គ្រោះ
គេហៅដូច clear របស់យើង economic of salvation មានន័យថាការចាត់ចែងការសង្គ្រោះគឺព្រះយេស៊ូវដែលយើងមកដើម្បីឲ្យអស់អ្នកដោយគ្រីស្ទពលនិយាយថាអស់អ្នកដែលរួមជាមួយព្រះគ្រីស្ទអ្នកនោះជាស្នាព្រះហស្តថ្មីកើតជាថ្មីតាមរយៈអក្សរសញ្ញាជាមួយទឹកបើយើងនិយាយឲ្យសាមញ្ញអស់អ្នកដែលរួមជាមួយព្រះគ្រីស្ទមានជីវិតថ្មីកើតជាថ្មីអ្វីដែលចាស់គឺអស់ហើយអត់មានទៀតទេហើយមួយទៀតដោយសារអក្សរសញ្ញាប្រកាយព្រះលោហិតរបស់ព្រះអង្គគេបានរួមជាមួយព្រះអង្គនិងរួមជាមួយបងប្អូនឯទៀតទៀតសំណួរតើយើងថែរក្សាលក្ខណៈពិសេសការត្រាស់ហៅរបស់យើងជីវិតថ្មីរបស់យើងនិងការរួមគ្នាជាមួយព្រះអង្គនិងជាមួយអ្នកដទៃបានតាមអ្វីដែលព្រះអង្គត្រាស់ហៅឬអញ្ជើញយើងឬយ៉ាងម៉េចមានន័យថាក្នុងយើងដោយសារក្នុងដំណើរជីវិតដោយលោកពុកនិយាយមានន័យថាយើងមានភាពទន់ខ្សោយឬបញ្ហាផ្សេងផ្សេងនៅក្នុងជីវិតធានាថាយើងអត់អាចធ្វើអំពើតាមអ្វីដែលព្រះជាម្ចាស់សពព្រះតីដែលយើងឲ្យយើងធ្វើទាំងស្រុងហេតុនេះបានថាជីវិតរបស់យើងអាចមានភាពប្រឡាក់ប្រឡូសយើងទាមទារព្រះតីបណៃសន្តោសដើម្បីជួសជុលបញ្ហាទាំងអស់នេះឡើងវិញអំពើល្អរបស់យើងជាអំពើដែលឆ្លុះបញ្ចាំងពីជំនឿអ្វីដែលយើងជឿដែលព្រះជាម្ចាស់សពព្រះតីឲ្យយើងបំពេញតាមព្រះតីរបស់ព្រះអង្គមានន័យថាការសង្គ្រោះសារជំនឿរបស់យើងហើយប៉ុន្តែក្នុងជីវិតរបស់យើងយើងត្រូវមានទង្វើរបស់យើងដើម្បីបង្ហាញអំពីជាសក្ខីភាពនៃជំនឿរបស់យើងដែលព្រះជាម្ចាស់សពព្រះតីយើងធ្វើបាទបាទអញ្ចឹងដោយសារពេលវេលាយើងខិតមកចិត្តដល់ទីបញ្ចប់ហើយដូច្នេះជាចុងក្រោយតើសរុបមកវិញតើតើធ្វើយ៉ាងម៉េចដើម្បីកុំឲ្យយើងធ្លាក់ទៅក្នុងអំពើបាបហើយក៏ដូចជាតើយើងត្រូវរៀបចំខ្លួនឬក៏ត្រូវធ្វើប្រព្រឹត្តយ៉ាងណាខ្លះដើម្បីកុំឲ្យធ្លាក់ទៅក្នុងអំពើបាបទាំងនេះតាមជំនឿរបស់កាតូលិកយើងបាទដូច្នេះសូមអញ្ជើញលោកពុកតែម្ដងបាទបាទដើម្បីកុំឲ្យយើងធ្លាក់អំពើបាបខ្ញុំគិតថាទី1យើងត្រូវការអធិដ្ឋានអធិដ្ឋានឲ្យបានច្រើនអធិដ្ឋានមានន័យថាយើងអធិដ្ឋានម្នាក់ឯងផងរកពេលស្ងៀមស្ងាត់នៅជាមួយព្រះជាម្ចាស់និងទី2យើងអធិដ្ឋាននៅក្នុងកម្មវិធីផ្សេងៗរបស់ព្រះសហគមន៍ដែលបានចាត់ចែងដូចជាការអធិដ្ឋានរួមឬក៏ពិធីអរព្រគុណព្រះជាម្ចាស់ជាដើមយើងចូលរួមនៅក្នុងរែងកិច្ចសញ្ញាផ្សេងៗដែលព្រះសហគមន៍បានរៀបចំដែរបាទទី2ពេលណាយើងដឹងថាយើងមានអំពើបាបហើយកំភ្លេចយើងមានអក្សរសញ្ញាលើកលែងទោសរំលត់បាបណាលើកលែងទោសមនុស្សឲ្យរួចពីបាបហ្នឹងយើងទៅទទួលបានយកញាប់កាន់តែច្រើនកាន់តែល្អដើម្បីជីវិតរបស់យើងរីកចម្រើនឡើងទៅផ្លូវរិញទៅតាមព្រះរតីរបស់ព្រះជាម្ចាស់បាទទី3កំភ្លេចយើងព្យាយាមអានព្រះគម្ពីរដែរព្រះគម្ពីរជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលជាចុងគៀងបំភ្លឺជីវិតរបស់យើងបាទខ្ញុំសូមជូនច្បាប់តែ3ចំណុចនេះទេបន្តែតាមពិតមានចំណុចច្រើនណាស់ផ្សេងទៀតបន្តែ3នេះប្រសិនបើបងប្អូនអាចធ្វើបានជាការល្អដើម្បីជៀសវាងអំពើបាបដែលយើងតែងតែជួបការលបងជារៀងរាល់ថ្ងៃបាទបាទអរគុណដូច្នេះលោកកាន់បុយបាទខ្ញុំមាន clear របស់សន្តាយូហានក្នុងលិខិតទី1សន្តាយូហានដែលនិយាយថាប្រសិនបើចិត្តគំនិតរបស់យើងមិនដាក់ទោសយើងទេនោះព្រះជាម្ចាស់ដែលធំជាងចិត្តរបស់យើងព្រះអង្គឆ្វេងយល់អ្វីៗទាំងអស់បើសិនជាចិត្តគំនិតរបស់យើងមិនដាក់ទោសយើងទេនោះយើងនឹងមានចិត្តរឹងពឹងនៅចំពោះព្រះភ័ក្ត្ររបស់ព្រះអង្គមានន័យថានៅក្នុងជីវិតរបស់យើងយើងស្គាល់យើងទទួលស្គាល់ភាពទន់ខ្សោយរបស់យើងប៉ុន្តែទុកឲ្យព្រះហត្ថលេខានៃសន្តោសរបស់ព្រះជាម្ចាស់ចាក់បង្ហូរលើយើងដើម្បីយើងរកឃើញផ្លូវមួយដែលនាំឲ្យយើងមានអំណរសប្បាយនិងសេចក្តីសុខសាន្តដល់ពិតប្រាកដនេះជាអ្វីដែល
ខ្ញុំធ្លាប់មានបទពិសោធន៍តាំងពីដើមរៀងមកដែលទាំងការប្រតិចគំនិតទាំងអ្វីដែលខ្ញុំធ្វើខុសឆ្គងក្នុងជីវិតដោយអ្នកជំងឺដែលទៅរកគ្រូពេទ្យនេះច្បាស់ហើយថាខ្ញុំត្រូវការជំនួយមួយដើម្បីពង្រឹងជំនួយមួយដើម្បីឲ្យខ្ញុំអាចរឹងមាំដោយលោកពុកបានណែនាំមិញយកចិត្តទៅដាក់អធិដ្ឋានច្បាស់ហើយដើម្បីយើងមានទំនាក់ទំនងផ្ទាល់រវាងយើងនិងព្រះជាម្ចាស់ចូលរួមក្នុងអក្សរសញ្ញាជាពិសេសគឺអក្សរសញ្ញាអរព្រគុណនិងអក្សរសញ្ញាលើកលែងទោសព្រោះអរព្រគុណគឺចិញ្ចឹមជំនឿនិងជីវិតរបស់យើងអរព្រគុណគឺនៅអក្សរសញ្ញាលើកលែងទោសយើងដឹងអំពីចំណុចខ្សោយនិងភាពខ្វះខាតរបស់យើងដើម្បីទទួលព្រះហឫទ័យបណៃសន្តោសរបស់ព្រះជាម្ចាស់កុំភ្លេចថាកំហុសនៅទីណាកាន់តែច្រើនព្រះហឫទ័យមេត្តាករណារបស់ព្រះជាម្ចាស់នៅទីនោះកាន់តែច្រើនអរគុណច្រើនលោកកាន់បុយបាទលោកអ្នកជាទីមេត្រីដោយកិច្ចពិភាក្សារបស់យើងបានពិភាក្សាជាង1ម៉ោងយើងឃើញថាលើសម៉ោងបន្តិចហើយយើងឃើញថាមានសំណួរជាច្រើនពីប្រិយមិត្តផងដែរហើយពីកម្មវិធីខ្ញុំបាទលីសវណ្ណាក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការតាមដានស្ដាប់របស់អស់លោកអ្នកហើយក៏ដូចជាតាមដានទស្សនានៅការផ្សាយផ្ទាល់នៅលើទំព័រ Facebook AVA ខ្មែរផងដែរហើយនៅពេលនេះខ្ញុំបាទលីសវណ្ណារួមជាមួយលោកឪពុកសិលាស៊ូនហងលីដែលជាតំណាងពេញសិទ្ធិរបស់លោកអភិបាលព្រះសហគមន៍ភូមិភាគភ្នំពេញនិងជាបុជាចារទទួលខុសត្រូវនៅមណ្ឌលសកម្មភាពភ្នំពេញថ្មីហើយរួមជាមួយលោកកាន់បុយជាសមាជិកគណៈកម្មការប្រតិបត្តិនៃការិយាល័យព្រះគម្ពីរកាតូលិកកម្ពុជាក៏ដូចជារួមជាមួយលោកគុយលីហៀងដែលជាអ្នកបច្ចេកទេសបញ្ជាម៉ាស៊ីនផ្សាយនៃការផ្សាយផ្ទាល់លើទំព័រ Facebook AVA ខ្មែរយើងខ្ញុំទាំងអស់គ្នាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅយ៉ាងជ្រាលជ្រៅហើយក៏សូមអរគុណចំពោះលោកអ្នកផងដែរបាទសូមជម្រាបលាមីជាកម្មវិធី Emmanuel របស់ VTV Veritas Asia កម្មវិធី Emmanuel ចាប់ផ្សាយឡើងវិញនៅលើគេហទំព័រ www.veritasasia.org និងផ្សាយតាមវិទ្យុ FM នៅរៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យនៅសៀមរាប FM 100.5 កំពត FM 93.25 នៅម៉ោង5ដល់ម៉ោង6ល្ងាចព្រះសីហនុ FM 100.5 នៅម៉ោង6ដល់ម៉ោង7យប់បាត់ដំបង FM 91កំពង់ធំ FM 103.5 កំពង់ចាម FM 100.5 នៅម៉ោង7ដល់ម៉ោង8យប់និងភ្នំពេញ FM 103នៅម៉ោង8ដល់ម៉ោង9យប់ជូវរីតាហ្សីនាំលោកអ្នកឲ្យស្គាល់ពិភពនៃសេចក្តីពិតស្ដាប់វិជ្ជាវរីតាហ្សីលោកអ្នកនឹងទទួលបានចំណេះដឹងជាច្រើនជីវិតផ្លូវវិញ្ញាណជីវិតក្នុងសង្គមព័ត៌មាននានាអំពីព្រះសហគមន៍កាតូលិកនិងសង្គមកសិកម្មសុខភាពនិងទស្សនៈនានា